នៅក្នុងកម្មវិធីទឹកសម្រាប់ដីបែកក្រហែងនៅថ្ងៃអាទិត្យដ៏មានព្រះពរនេះខ្ញុំសូមថ្វាយការអរព្រគុណដល់ព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់របស់យើងដែលប្រោសប្រទានឲ្យខ្ញុំមានឱកាសនាំយកព្រះជាសាមួយមានចំណងជើងថាការអធិដ្ឋានទាំង3នៅលើឈើឆ្កាង The three prayers on the cross មកអធិប្បាយជូនប្រិយមិត្តអ្នកស្ដាប់ទាំងនៅក្នុងប្រទេសកម្ពុជាទាំងនៅឯនេសមុទ្រខ្ញុំរំពឹងថាដោយមានជំនួយមកអំពីព្រះវិញ្ញាណដ៏វិសុទ្ធបងប្អូននឹងមានឱកាសស្ដាប់ពិចារណាហើយធ្វើការសម្រេចចិត្តដោយខ្លួនឯងផ្ទាល់ថាតើបងប្អូនឆ្លើយតបដោយរបៀបណាចំពោះការអធិដ្ឋានរបស់ព្រះយេស៊ូវនៅលើឈើឆ្កាងការអធិដ្ឋានទាំង3ហ្នឹងបាទដើម្បីឲ្យបងប្អូនអធិដ្ឋានតាមបែបសម្ព័ន្ធមេត្រីថ្មីដែលពូកែនឹងមានប្រសិទ្ធភាពជាងពេលមុនសូមឲ្យបងប្អូនបានប្រកបដោយព្រះគុណនិងសេចក្តីសុខសាន្តនៅក្នុងមេរៀននេះខ្ញុំចង់អញ្ជើញបងប្អូនពិនិត្យមើលអត្ថបទគម្ពីរក្នុងកាន់លូកាក្នុងកាន់ម៉ាថាយនិងនៅក្នុងកាន់ម៉ាកុសហើយចំណុចទី1ការអធិដ្ឋានលើកទី1របស់ព្រះយេស៊ូវនៅលើឈើឆ្កាង The first prayer of Jesus on the cross គឺមានបញ្ជាក់ជូននៅក្នុងលូកាចំពុក23ខ33ដល់ខ34ខ33លុះមកដល់កន្លែងមួយដែលគេហៅថាភ្នំលលាក្បាលខ្លះហៅពាក្យថា Golgotha ណាគេឆ្កាងព្រះយេស៊ូវនៅទីនោះហើយគេក៏ឆ្កាងអ្នកទោសទាំងពីរអ្នកនោះដែរគេឆ្កាងម្នាក់នៅខាងស្ដាំព្រះយេស៊ូវម្នាក់ទៀតនៅខាងឆ្វេងព្រះយេស៊ូវហើយគម្ពីរដើមប្រើពាក្យថាគេក៏ឆ្កាងអុក្រិដ្ឋជនទាំងពីរអ្នកនោះនៅជាមួយព្រះអង្គដែរម្នាក់នៅខាងស្ដាំព្រះអង្គម្នាក់ទៀតនៅខាងឆ្វេងព្រះអង្គខ34ព្រះយេស៊ូវមានព្រះបន្ទូលថាអូព្រះបិតាអើយសូមព្រះអង្គអត់ទោសឲ្យអ្នកទាំងនេះផងត្បិតគេមិនដឹងថាគេកំពុងធ្វើអ្វីឡើយព្រះគម្ពីរភាសាអង់គ្លេសនិយាយដូចនេះថា Father forgive them for they know not what they do ចិត្តថានេះយើងបានដឹងថាសេចក្តីអធិដ្ឋានទី1របស់ព្រះយេស៊ូវគឺជាការអធិដ្ឋានសូមការអភ័យទោសសូមការលើកលែងទោសសូមការអត់ទោសអំពីព្រះជាម្ចាស់ចំពោះមនុស្សលោកដែលមានបាបសូមព្រះអង្គអត់ទោសឲ្យអ្នកទាំងនេះផងមានន័យថាម៉េចសូមព្រះអង្គអភ័យទោសឲ្យអ្នកទាំងនេះផងសូមព្រះអង្គលើកលែងទោសឲ្យអ្នកទាំងនេះផងសូមព្រះអង្គកុំប្រកាន់ទោសអ្នកទាំងនេះអីសូមព្រះអង្គកុំចាប់ទោសអ្នកទាំងនេះអីទោះបីការទៅឋាននេះខ្លីប៉ុន្តែជាការឋានដែលចេញអំពីដួងបហារតីណាក៏អៅបហារតីរបស់ព្រះយេស៊ូវនៅពេលដែលព្រះអង្គកំពុងតែប្រឈមនឹងមរណៈទុក្ខដែលនឹងនាំព្រះអង្គឲ្យខ្សែព្រះជន្មលំបាកទាំងផ្លូវកាយដែលមានទាំងការឈឺចុកចាប់លំបាកទាំងក្នុងស្មារតីព្រះបិតាព្រះអង្គឆ្លើយតបចំពោះព្រះបុត្រារបស់ព្រះអង្គប៉ុន្តែខ្ញុំចង់អញ្ជើញបងប្អូនពិនិត្យមើលជាមួយខ្ញុំក្នុងអត្ថបទគម្ពីរថាតើមនុស្សលោកឆ្លើយតបយ៉ាងម៉េចនៅក្នុងអត្ថបទគម្ពីរតាមលំដាប់លំដោយការឆ្លើយតបរបស់មហាជនចំពោះការអធិដ្ឋាននេះ The response of the crowd to this prayer លូកាចំពុក23ខ35ខ37ចឹងយើងពិនិត្យមើលក្នុងលូកាហើយយើងនឹងយោងទៅម៉ាថាយយោងទៅម៉ាកុសដើម្បីជាឯកសារពិគ្រោះជាការពន្យល់បំភ្លឺបន្ថែមខ35ប្រជាជននាំគ្នាមើលរីឯពួកនាម៉ឺននិយាយចំអកមើលងាយព្រះអង្គពួកនាម៉ឺនពាក្យដើមថាពួកមេគ្រប់គ្រង the rulers ហើយពួកមេគ្រប់គ្រងបើយើងរាប់ទៅមានអ្នកណាខ្លះមានទាំងពួកនាយកបូជាចារ្យពួកអាចារ្យក្រឹតវិន័យនិងពួកព្រឹទ្ធាចារ្យគេចំអកព្រះអង្គយ៉ាងម៉េចគាត់បានសង្គ្រោះមនុស្សឯទៀតបើគាត់ជាព្រះគ្រីស្ទរបស់ព្រះជាម្ចាស់ហើយជាអ្នកដែលព្រះអង្គបានជ្រើសរើសមែននោះឲ្យគាត់សង្គ្រោះខ្លួនឯងទៅHe saved others. Let him save himself. If he is the Christ of God, his chosen one. រឿងនេះ
មិនមែនកើតឡើងក្នុងជួរនេះមែនក្នុងជួរពួកមេគ្រប់គ្រងណារបស់ជនជាតិអ៊ីស្រាអែលរបស់ពួកសាសយូដាតែប៉ុណ្ណោះទេរឿងនេះកើតឡើងក្នុងចំណោមមេដឹកនាំសាសនានៅលើពិភពលោកថាបើព្រះយេស៊ូវនឹងជាព្រះគ្រីស្ទមួយអង្គដែលព្រះចាក់ប្រេងអភិសេកឲ្យមកគ្រងរាជ្យហ្នឹងឲ្យមកសង្គ្រោះជនជាតិអ៊ីស្រាអែលហ្នឹងបើព្រះអង្គជាព្រះគ្រីស្ទរបស់ព្រះជាម្ចាស់មែនបើព្រះអង្គជាអ្នកដែលព្រះជាម្ចាស់ជ្រើសរើសមែនបើព្រះអង្គអាចសង្គ្រោះអ្នកដទៃទៀតបានមែនសូមឲ្យសង្គ្រោះខ្លួនឯងសិនទៅបាទហើយខ្លះទៀតចំអកលក់លើយដល់កម្រិតនេះបើព្រះយេស៊ូវជាព្រះដែលសង្គ្រោះគេមែនសង្គ្រោះខ្លួនឯងមុនសឹមសង្គ្រោះអ្នកដទៃខ្ញុំខ្លួនឯងធ្លាប់ត្រូវគេផ្ចាញ់ផ្ចាលគេដេញដោលថាព្រះបកែមកកណោមិនជឿទៅជឿព្រះដែលជាប់ការព្រះដែលជួយខ្លួនឯងមិនកើតតែថ្ងៃនេះខ្ញុំចង់ជម្រាបប្រាប់អស់លោកអ្នកបងប្អូនទាំងអស់គ្នាដឹងថាការដែលព្រះយេស៊ូវសោយទីបង្គត់ជាផ្លូវដែលពិសេសបំផុតជាផ្លូវដែលមានអត្ថន័យបំផុតជាផ្លូវដែលសំខាន់បំផុតដើម្បីធ្វើឲ្យសម្រេចតាមបំណងផាតីព្រះជាម្ចាស់ឲ្យព្រះយេស៊ូវសោយទីបង្គត់ជាយ៉ាញ់បូជាជាដង្វាយដើម្បីលុបបាបមនុស្សលោកទាំងអស់ដើម្បីប្រោសមនុស្សដែលមានបាបឲ្យសុចរិតដើម្បីប្រោសមនុស្សដែលស្លាប់ឲ្យមានជីវិតអស់កលជានិច្ចសូមមើលខ36ពួកទាហានក៏បានចំអកដាក់ព្រះអង្គដែរគេយកទឹកខ្មេះមកថ្វាយព្រះអង្គសោយគម្ពីរខ្មែរបច្ចុប្បន្នថាទឹកខ្មេះអត្ថន័យដើមថាគេយកស្រាជូរស្រាថោកស្រាដែលឥតមានតម្លៃមកថ្វាយព្រះអង្គសោយខ37ទាំងពោលថាបើអ្នកជាស្ដេចជនជាតិយូដាមែនចូលសង្គ្រោះខ្លួនឯងទៅ if you are the king of the Jews save yourself ពួកទាហានក៏ចំអកលក់លុយដាក់ព្រះយេស៊ូវដែរថាបើអ្នកឯងជាស្ដេចមែនសង្គ្រោះខ្លួនឯងទៅមុននឹងសង្គ្រោះប្រជារាស្ត្រសូមស្ដេចសង្គ្រោះខ្លួនឯងសិនទៅការឆ្លើយតបរបស់មហាជនចំពោះការអធិដ្ឋាននេះ The response of the crowd to this prayer ដល់នេះយើងមើលក្នុងម៉ាថាយចំពោះ27ខ39ដល់ខ43ខ39មនុស្សម្នាដើរកាត់តាមនោះប្រមាថមើងងាយព្រះអង្គក្រវីក្បាលដាក់ព្រះអង្គលូកានិយាយអំពីពួកមន្ត្រីពួកមេគ្រប់គ្រងពួកអ្នកដឹកនាំសាសនាតែម៉ាថាយនិយាយពីប្រជាជនដែលដើរកាត់តាមនោះជាអ្នកមានប្រតិកម្មមុនជាអ្នកឆ្លើយតបមុនឆ្លើយតបដោយប្រមាថមើងងាយព្រះយេស៊ូវខ40ទាំងពោលថាអ្នករស់ព្រះវិហារហើយសង់ឡើងវិញតែ3ថ្ងៃអើយចូលសង្គ្រោះខ្លួនឯងទៅអញ្ចឹងគេសង្កត់ថាម៉េចព្រះអង្គអួតអាងថាខ្លួនឯងនឹងជាអ្នកដែលរស់ព្រះវិហារហើយសង់ព្រះវិហារឡើងវិញតែក្នុងពេល3ថ្ងៃគេសង់ព្រះវិហាររាប់សិបឆ្នាំព្រះយេស៊ូវថាសង់ឡើងវិញក្នុងពេល3ថ្ងៃតែគេអត់យល់ថាព្រះអង្គមានបន្ទូលនោះគឺសំដៅទៅលើរូបកាយព្រះអង្គដែលត្រូវសោយទីបង្គត់ហើយដែលត្រូវគេបញ្ចុះភ្នោហើយ3ថ្ងៃក្រោយមកត្រូវរស់ឡើងវិញខ40តទៅទៀតបើអ្នកពិតជាបុត្រារបស់ព្រះជាម្ចាស់មែនអញ្ជើញចុះពីឈើឆ្កាងមកមនុស្សម្នាដែលដើរកាត់នោះស្អប់ព្រះយេស៊ូវខឹងព្រះយេស៊ូវខ្មាញ់នឹងព្រះយេស៊ូវទើសចិត្តនឹងព្រះយេស៊ូវដែលអះអាងអង្គត្រង់ថាទ្រង់ជាបុត្រារបស់ព្រះជាម្ចាស់គេថាព្រះយេស៊ូវប្រមាថព្រះជាម្ចាស់ If you are the son of God come down from the cross ខ41រីឯពួកនាយកបូជាចារពួកអាចារ្យនេះសំដៅទៅពួកអាចារ្យក្រឹតវិន័យនិងពួកប្រតិចារក៏នាំគ្នាចំអកដាក់ព្រះអង្គដូចគេដែរអញ្ចឹងមនុស្សម្នាដែលដើរកាត់ចេញប្រតិកម្មមុនឥឡូវនេះពួកអ្នកដឹកនាំសាសនាដែលមានទាំងនាយកបូជាចារទាំងពួកអាចារ្យក្រឹតវិន័យទាំងពួកប្រតិចារទាំងប្រមាណក៏នាំគ្នាចំអកមើងងាយព្រះយេស៊ូវដែរប៉ុន្តែគេចំអកបែបនេះដោយពោលថាខ42គាត់បានសង្គ្រោះអ្នកឯទៀតតែมันអាចសង្គ្រោះខ្លួនឯងបានទេគេថាអ្នកសង្គ្រោះនេះជួយអ្នកដទៃបានតែជួយខ្លួនឯងអត់បានកំបិតចិត្តដល់ឯងមិនបានសង្សារគាត់ជាស្ដេចអ៊ីស្រាអែលឲ្យគាត់ចុះពីឈើឆ្កាងឥឡូវនេះមកដើម្បីយើងជឿផងថ្ងៃនេះខ្ញុំសូមបង្ហាញអំពីផ្នែកគំនិតរបស់សាសយូដាយើងកាលណាយើងឮថាព្រះយេស៊ូវជាព្រះគ្រីស្ទយើងមានការយល់ឃើញមួយថាម៉េចព្រះយេស៊ូវជាព្រះសង្គ្រោះដែលព្រះជាម្ចាស់ចាក់ប្រេងអភិសេកតែងតាំងមកឲ្យធ្វើជាមហាក្សត្រមកធ្វើជាអ្នកដែលសង្គ្រោះមនុស្សលោកប៉ុន្តែចំពោះអ៊ីស្រាអែលវិញគេយល់ខុសពីយើងតិចគេយល់ថាព្រះគ្រីស្ទនេះគឺជាអ្នកនយោបាយដែលព្រះចាក់ប្រេងតែងតាំង
ឲ្យមកជួយរំដោះជនជាតិអ៊ីស្រាអែលចេញពីនឹមជិះជាន់សង្កត់សង្កិនដើម្បីនាំឲ្យអ៊ីស្រាអែលសម្បូរសប្បាយថ្កុំថ្កើងរុងរឿងទាំងវិស័យនយោបាយទាំងវិស័យសេដ្ឋកិច្ចទាំងវិស័យសិល្បៈទាំងវិស័យវប្បធម៌ទាំងវិស័យអក្សរសាស្ត្រទាំងវិស័យអរិយធម៌ជាដើមឡាអញ្ចឹងកាលណាគេនិយាយថាគាត់ជាព្រះគ្រីស្ទបានន័យថាគាត់ជាស្ដេចរបស់អ៊ីស្រាអែលណាគេរំពឹងអញ្ចឹងថាព្រះយេស៊ូវនឹងនាំភាពចម្រុងចម្រើននាំវិបុលភាពនាំសេរីភាពនាំអធិបតេយ្យភាពមកឲ្យអ៊ីស្រាអែលឥឡូវនេះតើគេនិយាយយ៉ាងម៉េចពួកអ្នកដឹកនាំសាសនារបស់សាសយូដាហ្នឹងគេថាគាត់ជាស្ដេចអ៊ីស្រាអែលឲ្យគាត់ចុះពីឈើឆ្កាងឥឡូវនេះមកដើម្បីយើងជឿផងមានន័យថាម៉េចយើងមិនជឿទេណែឯងអះអាងថាណែឯងជាព្រះគ្រីស្ទណែឯងអះអាងថាណែឯងជាស្ដេចរបស់សាយូដាកន្លងមកនោះតោះតែចុះពីឈើឆ្កាងបានទើបយើងជឿព្រះបិតាតម្រូវឲ្យព្រះយេស៊ូវយាងចេញពីកន្លែងផ្សេងមកហ្នឹងតាំងពីកាលីលេមកកាត់តាមភូមិកាត់តាមក្រុងនេះសម្ដៅមកយេរូសាឡឹមដើម្បីឲ្យចំថ្ងៃអីថ្ងៃបុណ្យចម្លងថ្ងៃទី14ខែចែកថ្ងៃទី14ខែនីសាន់ដែលព្រះអង្គត្រូវគេចាប់យកទៅឆ្កាងនៅលើឈើឆ្កាងថាព្រះអង្គត្រូវតែសោយទីបង្គត់ទើបព្រះអង្គអាចសង្គ្រោះមនុស្សឲ្យរួចពីបាបបានខ្មែរយើងថាបើមិនចូលរូងខ្លាមិនអាចដោះមនុស្សពីរូងខ្លាបានឡើយខ43គាត់បានទុកចិត្តលើព្រះជាម្ចាស់បើព្រះជាម្ចាស់ក៏ប្រតិនឹងគាត់មែនសូមឲ្យព្រះអង្គដោះលែងគាត់ឥឡូវនេះទៅត្បិតគាត់ពោលថាខ្ញុំជាព្រះបុត្រារបស់ព្រះជាម្ចាស់គេស្ដាប់លើព្រះយេស៊ូវនៅបន្ទូលនេះឮគេស្ដាប់ដូចច្បាស់ហ៎ឮច្បាស់តែយល់ច្បាស់ហ៎មិនយល់ទេពេលព្រះយេស៊ូវថាខ្ញុំជាព្រះបុត្រារបស់ព្រះជាម្ចាស់គេយល់ថាបើបុត្រារបស់ព្រះជាម្ចាស់មែនអត់ត្រូវចាប់ឆ្កាងទេត្រូវរួចពីឈើឆ្កាងតែយើងវិញយើងយល់ថាព្រះយេស៊ូវជាបុត្រារបស់ព្រះជាម្ចាស់ស្ដាប់បង្គាប់ព្រះជាម្ចាស់ស្គាល់បាតីព្រះជាម្ចាស់ស្គាល់ផែនការរបស់ព្រះជាម្ចាស់ធ្វើតាមបំណងបាតីព្រះជាម្ចាស់ត្រូវតែទទួលមរណទុក្ខនៅលើឈើឆ្កាងគួរឲ្យសោកស្ដាយគេជាប្រជាជនដែលព្រះជ្រើសរើសគេជាប្រជាជនដែលមានសម្ព័ន្ធមេត្រីគេជាប្រជាជនដែលមានព្រះគម្ពីរយើងជាសត្វដតីស្អីក៏អត់ប៉ុន្តែអរគុណព្រះអង្គសត្វដតីដែលមានជំនួយពីព្រះវិញ្ញាណយល់ដំណឹងល្អរបស់យេស៊ូវមុនអ៊ីស្រាអែលច្បាស់ជាងអ៊ីស្រាអែលជ្រៅជាងអ៊ីស្រាអែលហើយទទួលការសង្គ្រោះច្រើនជាងជនជាតិអ៊ីស្រាអែលនេះជាព្រះគុណរបស់ព្រះអង្គឥឡូវនេះខ្ញុំចង់នាំបងប្អូនមកពិនិត្យមើលការឆ្លើយតបរបស់អក្រិតជនទាំងពីរនាក់ចំពោះការអធិដ្ឋាននេះ The response of the criminals to this prayer សូមពិនិត្យមើលក្នុងលូកាចំពោះ23ខ39ដល់ខ41ខ39អ្នកទោសម្នាក់ដែលចប់ឆ្កាងពោលប្រមាថព្រះយេស៊ូវថាបើអ្នកជាព្រះគ្រីស្ទមែនចូលសង្គ្រោះខ្លួនអ្នកទៅហើយសង្គ្រោះយើងផងពួកមេគ្រប់គ្រងពួកមេដឹកនាំសាសនាយើងឃើញពួកទាហានយើងឃើញពួកមហាជនឥឡូវនេះអ្នកទោសអក្រិតជនដែលចប់ឆ្កាងក្បែរព្រះយេស៊ូវក៏ប្រមាថមើលងាយព្រះយេស៊ូវដែរដោយពោលថាម៉េចបើអ្នកជាព្រះគ្រីស្ទមែនចូលសង្គ្រោះខ្លួនឯងទៅហើយសង្គ្រោះយើងផងស្ដាប់មកមនុស្សប្រភេទណាគឺមានគំនិតតែមួយថាព្រះគ្រីស្ទមិនត្រូវជាប់ឆ្កាងឡើយព្រះគ្រីស្ទត្រូវតែខ្លាំងត្រូវតែប៉ាកែប៉ុន្តែព្រះវិញ្ញាណមកបើកសម្ដែងឲ្យយើងដែលជាអ្នកជឿទុកចិត្តដល់ព្រះយេស៊ូវដឹងថាព្រះគ្រីស្ទត្រូវតែរងទុក្ខទើបសម្រេចតាមអត្ថបទគម្ពីរខ40ប៉ុន្តែអ្នកទោសម្នាក់ទៀតស្ដីឲ្យអ្នកនោះថាឯងមិនកោតខ្លាចព្រះជាម្ចាស់ទេឬឯងត្រូវគេកាត់ទោសដូចលោកដែរមានន័យថាម៉េចដែលអ្នកឯងមើលងាយព្រះគ្រីស្ទហ្នឹងអ្នកអត់កោតខ្លាចព្រះជាម្ចាស់ទេអ្នកមានសិទ្ធិអីទៅមើលងាយព្រះអង្គព្រោះអ្នកឯងជាអ្នកទោសអ្នកត្រូវស្លាប់ទៅមើលងាយអ្នកដទៃទៅអីនេះហើយជាបញ្ហារបស់មនុស្សអ្វីដែលជាកំហុសយើងមានទំហំប៉ុណ្ណាក៏ដោយយើងមិនអត់ឃើញទេយើងមើលឃើញកំហុសទូចមួយដែលមានតែអ្នកដទៃហើយព្រះយេស៊ូវគ្មានកំហុសសោះតែមនុស្សគ្រប់កម្រិតមនុស្សគ្រប់ស្រទាប់វណ្ណៈមនុស្សគ្រប់ឋានៈភាពប្រមាថមើលងាយព្រះអង្គស្របតាមបទគម្ពីរខ41គេធ្វើទោសយើងនេះត្រូវហើយយើងទទួលទោសតាមអំពើដែលយើងបានប្រព្រឹត្តរីឯលោកវិញលោកមិនបានធ្វើអំពើអាក្រក់អ្វីសោះតើយើងរៀនបានអីអំពីអក្រិតជនអ្នកនេះខ្ញុំស្ងាយដល់សុភាសិតសកលមួយដែលថាម៉េច
every day is a curve of learning រៀងរាល់ថ្ងៃយើងតែងតែមានកន្លែងដែលយើងអាចរៀនបានជានិច្ចឲ្យតែយើងបើកចិត្តនឹងរៀនអ្នកទោសទី2នេះដំបូងសារភាពទទួលស្គាល់កំហុសរបស់ខ្លួនសារភាពទទួលស្គាល់ថាខ្លួនជាបាបជនជាមនុស្សបាបនេះឯងដែលនាំគាត់ឲ្យត្រូវការព្រះសង្គ្រោះបើយើងមិនដឹងថាខ្លួនយើងរៀនអន់យើងអត់ព្រមដាក់ខ្លួនរៀនពីម្នាក់ទៀតដែលប្រកែកជាងយើងដែលក្រាន់បើជាងយើងទេបើយើងមិនទទួលស្គាល់តែខ្លួនយើងលងទឹកយើងអត់ស្រែករកអ្នកដែលប្រកែកហែលទឹកមកស្រង់យើងទេយើងនឹងមានអ្នកយើងនឹងចចេះរឹងរូសខំប្រឹងជួយខ្លួនឯងដោយខ្លួនឯងទោះបីជួយមិនកើតហើយកាន់តែយ៉ាប់ជាងមុនក៏ដោយដំបូងគាត់ទទួលស្គាល់កំហុសទទួលស្គាល់បាបខ្លួនឯងទី2គាត់ទទួលស្គាល់បហារតីមេត្តានិងប្រគុណរបស់ព្រះយេស៊ូវលោកជាប់ឆ្កាងនេះមិនមែនដោយសារលោកមានកំហុសមិនមែនដោយសារលោកធ្វើអ្វីអាក្រក់ឡើយលោកជាប់ឆ្កាងនេះមកពីលោកស្ម័គ្រចិត្តមកទទួលទោសជំនួសយើងមកទទួលទោសដើម្បីយើងហើយសម្រាប់យើងព្រះយេស៊ូវក៏មានប្រមាណទៅប្រាប់ម្ចាស់ផ្ទះម្នាក់ដែលយាងព្រះអង្គទៅជប់លេងនៅផ្ទះគាត់ថាម៉េចអ្នកណាដែលដឹងខ្លួនថាបាបរបស់ខ្លួនជាច្រើនត្រូវព្រះជាម្ចាស់អត់ទោសឲ្យអ្នកនោះនឹងស្រឡាញ់ព្រះអង្គខ្លាំងតែអ្នកដែលដឹងថាបាបរបស់ខ្លួនតិចទេដែលត្រូវព្រះជាម្ចាស់អត់ទោសឲ្យអ្នកនោះក៏ស្រឡាញ់ព្រះអង្គតិចដែរអញ្ចឹងការដឹងខ្លួនការទទួលស្គាល់ខ្លួនឯងថាជាមនុស្សមានបាបជាមនុស្សដែលខុសទទួលស្គាល់ខ្លួនឯងថាខុសតិចយើងអរគុណអ្នកជួយយើងតិចតែយើងទទួលស្គាល់ថាយើងទោសធ្ងន់យើងខុសច្រើនយើងទទួលស្គាល់អ្នកដែលជួយយើងអ្នកសង្គ្រោះយើងអ្នកដោះយើងអ្នករំដោះយើងកាន់តែខ្លាំងឡើងនេះជាមេរៀនមួយដែលយើងរៀនបានអំពីការអធិដ្ឋាននៅលើឈើឆ្កាងចំណុចមួយទៀតគឺការសង្គ្រោះសម្រាប់អ្នកជឿព្រះយេស៊ូវ Salvation for the believers ការសង្គ្រោះមានរៀងរាល់ថ្ងៃការសង្គ្រោះមានរៀងរាល់វិនាទីការសង្គ្រោះមាននៅគ្រប់ទីកន្លែងលោកអ្នកដែលមិនដែលលើកដំណឹងល្អពីព្រះយេស៊ូវសោះហើយបើថ្ងៃនេះកំពុងតែស្ដាប់ខ្ញុំអធិប្បាយនេះបើលោកអ្នកបើកចំហដងចិត្តលោកអ្នកនឹងបានទទួលការសង្គ្រោះនៅថ្ងៃនេះនៅកន្លែងដែលលោកអ្នកកំពុងអង្គុយឬកំពុងធ្វើការឬកំពុងស្ដាប់នេះពេលនេះតែម្ដងលូកាចំពោះ23ខ42ដល់ខ43បន្ទាប់មកគាត់ទូលព្រះអង្គថាអោព្រះយេស៊ូវអើយពេលព្រះអង្គយាងមកក្រុងរាជសូមកុំភ្លេចទូលបង្គំសូមស្ដាប់គាត់អត់ក្លាហាននឹងសូមព្រះអង្គថាព្រះយេស៊ូវអើយសូមព្រះអង្គសង្គ្រោះខ្ញុំផងគាត់សូមព្រះអង្គនឹកចាំពីគាត់ផងសូមកុំភ្លេចគាត់ពេលព្រះអង្គយាងមកក្រុងរាជក្នុងឋានៈជាព្រះគ្រីស្ទរបស់ព្រះក្រុងរាជនៅអ៊ីស្រាអែលនៅលើផែនដីនេះខ43ព្រះយេស៊ូវមានប្រាប់បន្ទូលថាខ្ញុំសូមប្រាប់ឲ្យអ្នកដឹងច្បាស់ថាថ្ងៃនេះអ្នកបានទៅនៅឋានបរមសុខជាមួយខ្ញុំ Today you will be with me in paradise ចឹងយើងឮពាក្យ paradise ឋានបរមសុខនេះជាពាក្យដែលព្រះអង្គមានបន្ទូលធានាអះអាងចំពោះអក្រិតជនចំពោះអ្នកទោសចំពោះមនុស្សបាបចំពោះមនុស្សអាក្រក់ដែលព្រមជឿលើព្រះគុណនិងបហារតីមេត្តារបស់ព្រះអង្គដែលព្រមជឿលើពលិកម្មដែលព្រះអង្គបានបង់ថ្លៃជុះគេនៅលើឈើឆ្កាងហើយពាក្យនេះយើងធ្លាប់ឮថាថ្ងៃមួយអ្នកក្រឈ្មោះឡាសានោះស្លាប់ទៅពួកទេវតានាំគាត់យកទៅដាក់ក្បែរលោកអាប់រ៉ាហាំគម្ពីរខ្លះប្រែថាពួកទេវតាបាននាំគាត់យកទៅដាក់ក្បែរដើមទ្រូងលោកអាប់រ៉ាហាំហើយយើងឃើញក្នុងលូកាចំពុក16ខ22អញ្ចឹងក្បែរលោកអាប់រ៉ាហាំអែបនឹងដើមទ្រូងរបស់លោកអាប់រ៉ាហាំឬក៏ឋានបរមសុខគឺជាកន្លែងតែមួយ The poor man died, Lazarus died, and was carried by the angels to Abraham's side or to Abraham's bosom. អញ្ចឹងពាក្យថាក្បែរលោកអាប់រ៉ាហាំក្បែរដើមទ្រូងលោកអាប់រ៉ាហាំឋានបរមសុខជាកន្លែងតែមួយសម្រាប់អ្នកដែលជឿព្រះយេស៊ូវប៉ុន្តែខ្ញុំអត់ទាន់និយាយអំពីឋានសួគ៌នៅក្បែរបល្ល័ង្កព្រះបិតានៅឡើយព្រោះឋានសួគ៌ដែលអ្នកជឿអាចទៅនៅខាងស្ដាំបល្ល័ង្ករបស់ព្រះបិតាបានកើតឡើងក្រោយពីព្រះយេស៊ូវមានព្រះជន្មរស់ឡើងវិញមុនព្រះយេស៊ូវសោយទេវង្គតមុនព្រះយេស៊ូវមានព្រះជន្មរស់ឡើងវិញគ្មានអ្នកជឿណាម្នាក់ដែលស្លាប់ទៅអាចទៅនៅខាងស្ដាំបល្ល័ង្ករបស់ព្រះបិតាបាននៅឡើយ
តែក្រោយពីព្រះយេស៊ូវមានបញ្ញរស់ឡើងវិញអ្នកជឿទាំងអស់ដែលស្លាប់ទៅសុទ្ធតែបានទៅនៅខាងស្ដាំបល្ល័ង្ករបស់ព្រះបិតានៅឯឋានសួគ៌ការអធិដ្ឋានលើកទី2របស់ព្រះយេស៊ូវនៅលើឈើឆ្កាង The second prayer of Jesus on the cross ម្ដងនេះយើងនឹងពិនិត្យនៅក្នុងអត្ថបទគម្ពីរម៉ាថាយចំពុក27ខ45ដល់ខ46ខ45ផែនដីទាំងមូលងងឹតសូន្យចាប់ពីពេលថ្ងៃត្រង់រហូតដល់ម៉ោង3រសៀលខ46ប្រមាណជាម៉ោង3រសៀលព្រះយេស៊ូវស្រែកអង្វរខ្លាំងៗថាអេលីអេលីឡាម៉ាសាបាច់ថានីមានន័យថាអោព្រះនៃទូលបង្គំព្រះនៃទូលបង្គំអើយហេតុអ្វីបានជាព្រះអង្គបោះបង់ទូលបង្គំចោលដូច្នោះបងប្អូនជាទីស្រឡាញ់ធម្មតាថ្ងៃលិចម៉ោង5ឬម៉ោង6ប្រទេសខ្លះម៉ោង7ពាក់ព័ន្ធទៅនឹងរដូវពាក់ព័ន្ធទៅនឹងប្រទេសនឹងនៅគិប៉ូលខាងជើងឬក៏គិប៉ូលខាងត្បូងកម្រិតណាណាចិត្តខ្សែ Equator ឬក៏ឆ្ងាយពីខ្សែ Equator ប៉ុណ្ណាតែចំពោះរឿងប្រវត្តិសាស្ត្រនៃការសង្គ្រោះមនុស្សលោកនេះព្រះជាម្ចាស់តម្រូវឲ្យព្រះយេស៊ូវសោយទីបង្គត់ក្រោយពេលថ្ងៃលិចបើធម្មតាពេលថ្ងៃលិចតតែម៉ោង5ឬក៏ម៉ោង5ជាងឬក៏ម៉ោង6តែព្រះធ្វើឲ្យថ្ងៃលិចនៅថ្ងៃទី14ខែចែកឬក៏ថ្ងៃទី14ខែនិសានដែលជាថ្ងៃបុណ្យចម្លងដែលជាថ្ងៃព្រះយេស៊ូវសោយទីបង្គត់នេះជាថ្ងៃលិចខុសធម្មតាព្រះអង្គធ្វើឲ្យផែនដីទាំងមូលងងឹតសូន្យតាំងពីថ្ងៃត្រង់រហូតដល់ម៉ោង3រសៀលអត់មើលឃើញថ្ងៃទាំងអស់តាំងពីពេលថ្ងៃត្រង់រហូតដល់ម៉ោង3រសៀលហើយរឿងនេះមានថ្លែងទុកមានកត់ត្រាទុកតាំងពីអំឡុងប្រមាណ 1500 ឆ្នាំមុនគ្រិស្តសករាជពេលដែលព្រះត្រាស់បញ្ជាឲ្យលោកម៉ូសេរៀបចំធ្វើពិធីបុណ្យចម្លងឬក៏បុណ្យរំលងលើកទី1មុននឹងចេញដំណើរឆ្ពោះទៅកាន់ភ្នំរបស់ព្រះជាម្ចាស់ដែលហៅថាភ្នំហោរ៉ែបឬក៏ភ្នំស៊ីណៃដើម្បីនាំប្រជារាស្ត្រព្រះអង្គទៅថ្វាយបង្គំព្រះអង្គហើយព្រះអង្គនឹងរំដោះគេចេញអំពីទេសភាពនៃប្រទេសអេស៊ីបសូមមើលនៃខមណាំងចំពុក12ខ6អ្នករាល់គ្នាត្រូវរក្សាសត្វនោះគឺសត្វជៀមនោះជៀមយ៉ាញ់បូជានោះទុករហូតដល់ថ្ងៃទី14ក្នុងខែនេះគឺខែចែកគឺខែនិសានសត្វជៀមនេះគេទុកនៅក្នុងផ្ទះតាំងពីថ្ងៃទី10ខែចែកឬក៏ខែនិសានដូចគ្នាដែរព្រះយេស៊ូវយាងចូលទៅក្នុងក្រុងយេរូសាឡឹមគង់នៅលើខ្នងសត្វលាទាំងមេលាទាំងកូនលានោះនៅថ្ងៃទី10ខែចែកឥឡូវនេះព្រះអង្គត្រូវគេឆ្កាងហើយព្រះអង្គសោយទីបង្គត់នៅថ្ងៃទី14ខែចែកស្របតាមបទទំនាយឃើញស្ដាប់តទៅទៀតនេះខមយ៉ាង12:6ទើបសហគមន៍អ៊ីស្រាអែលទាំងមូលអាកសត្វនោះក្រោយពេលថ្ងៃលិចអញ្ចឹងព្រះយេស៊ូវសោយទីបង្គត់ក្រោយម៉ោង3រសៀលក្រោយពេលមេឃងងឹតហ្នឹងណាក្រោយពេលមេឃងងឹតហ្នឹងបាទហើយអ្នកដែលកាត់ទោសព្រះអង្គអ្នកដែលចូលរួមក្នុងការកាត់ទោសព្រះអង្គណាមានទាំងមេដឹកនាំអ៊ីស្រាអែលមានទាំងប្រមុខសាសនាណាអ៊ីស្រាអែលទាំងអាជ្ញាធរអ៊ីស្រាអែលហើយនឹងប្រជាជនអ៊ីស្រាអែលបាត់វិថាសហគមន៍អ៊ីស្រាអែលទាំងមូលមកអាកសត្វនោះមកសម្លាប់សត្វនោះក្រោយពេលថ្ងៃលិចពេលម៉ោង3រសៀលព្រះយេស៊ូវអង្វរខ្លាំងៗថាម៉េចអេលីអេលីឡាម៉ាសាបាច់ថានីនេះជាភាសាអារ៉ាមភាសាអារ៉ាមគឺជាភាសាហេប្រឺដែលគេប្រើក្នុងការនិយាយស្ដីទូទៅមិនមែនជាភាសាហេប្រឺដែលគេទៅសេក្នុងគម្ពីរនោះទេហ្នឹងហើយជាភាសាដែលគេនិយាយបាទភាសាដែលគេប្រើបាទអេលីអេលីឡាម៉ាសាបាច់ថានីហើយគម្ពីរម៉ាកុសចំពុក15ខ34បានកត់ត្រាអញ្ចេះវិញអេឡុយអេឡុយឡាម៉ាសាបាច់ថានីដែលមានន័យអោព្រះនៃទូលបង្គំព្រះនៃទូលបង្គំអើយហេតុអ្វីបានជាព្រះអង្គបោះបង់ចោលទូលបង្គំដូច្នេះ My God why have you forsaken me ជាធម្មតាព្រះយេស៊ូវហៅទៅព្រះថាម៉េចអាប់បាព្រះបិតាអើយព្រះបិតាអើយគឺតំណាក់នងព្រះអង្គដូចជាបុត្រនឹងព្រះបិតាស្និទ្ធតែពេលនេះព្រះអង្គត្រូវព្រះបិតាបោះបង់ចោលព្រះអង្គត្រូវព្រះបិតាកាត់កាល់ចោលដើម្បីអីដើម្បីបើកផ្លូវឲ្យព្រះបិតាទទួលស្គាល់យើងដែលជាមនុស្សបាបយើងទាំងអស់ផ្ទុកទៅលើព្រះគ្រីស្ទបាបនេះធ្វើឲ្យព្រះខ្លាយជាតួបាបតែគ្រាន់តែគ្មានបាបសោះខ្លាយជាតួបាបហើយព្រះពិរោធឬក៏សេចក្តីក្រោធរបស់ព្រះ
ស្រោចមកលើព្រះគ្រីស្ទមួយអង្គដែលជាទូបាបជំនួសយើងតំណាងយើងហើយពេលនោះព្រះបិតាសម្រាប់បតីបោះបង់ចោលព្រះយេស៊ូវដោយសារការបោះបង់ចោលព្រះយេស៊ូវនេះបើកផ្លូវមួយថ្មីការអភ័យទោសការអត់ទោសការលើកលែងទោសណាបងផ្ទុកអីទៅលើអង្គទ្រង់ការកាត់កាល់ពីព្រះជាម្ចាស់ការបោះបង់ចោលពីព្រះជាម្ចាស់ដើម្បីយើងបានទទួលការទទួលស្គាល់ការរាប់អានការចងសម្ព័ន្ធភាពមិត្តភាពជាមួយព្រះជាម្ចាស់វិញនេះជាលទ្ធផលដែលកាត់ឡើងពីការអធិដ្ឋានលើកទី2របស់ព្រះយេស៊ូវនៅលើឈើឆ្កាងឥឡូវនេះខ្ញុំសូមបង្ហាញឲ្យឃើញនៅការឆ្លើយតបរបស់មហាជនចំពោះការអធិដ្ឋាននេះ The response of the crowd to this prayer ម៉ាថាយចំពោះ27ខ47ដល់ខ49ខ47អ្នកខ្លះឈរនៅទីនោះបានឮព្រះបន្ទូលរបស់ព្រះអង្គក៏ពោលថាគាត់ហៅលោកអេលីយ៉ាឃើញអេលីឡាម៉ាសាបាច់ថានេះហើយគេថាគាត់ហៅលោកអេលីយ៉ាខ48រំពេចនោះមានគ្នាគេម្នាក់រត់ទៅយកសារាយស្ងួតជ្រលក់នឹងទឹកខ្មេះរុំជាប់នៅចុងត្រែងម្ដើមហុចថ្វាយព្រះអង្គសោយមានន័យថាមានម្នាក់នោះរត់ទៅយកសារាយស្ងួតបងប្អូនស្គាល់សារាយដែលគេយកពីសមុទ្រស្ងួតហ្នឹងហើយគេបញ្ជោគនឹងស្រាជូរស្រាទៅបែបមកជូរដែលថោកជូរហ្នឹងនៅនឹងចុងត្រែងម្ដើមហើយហុចថ្វាយព្រះអង្គសោយហើយពេលគេយកស្រាដែលកាត់បន្ថយការឈឺចាប់ដែលមានជាតិណាកូទិកមកថ្វាយព្រះអង្គដាក់ភិជ្ជៈត្រឹមត្រូវព្រះអង្គអត់សោយទេតែដល់ពេលគេថ្វាយស្រាថោកស្រាជូរដាក់ក្នុងសារាយដែលបញ្ជោគដោយស្រាហ្នឹងហុចព្រះអង្គសោយព្រះអង្គព្រមទទួលព្រះអង្គព្រមសោយខ49ប៉ុន្តែអ្នកឯទៀតពោលថាចាំមើលតើលោកអេលីយ៉ាមកសង្គ្រោះគាត់ឬទេបងប្អូនថ្ងៃនេះខ្ញុំចង់ជម្រាបបងប្អូនថាមនុស្សម្នាក់មិនថាបងប្អូនមិនថាខ្ញុំគឺរស់នៅក្នុងការយល់ច្រឡំឬក៏ការភ័ន្តច្រឡំទាំងដឹងខ្លួនទាំងមិនដឹងខ្លួនទាំងចេតនាទាំងអចេតនាព្រះយេស៊ូវស្រែកថាម៉េចអេលីឡាម៉ាសាបាច់ថានីព្រះនិទូលបង្គំអើយហេតុអ្វីបានជាព្រះអង្គបោះបង់ចោលទូលបង្គំស្រាប់តែយើងយល់ច្រឡំថាព្រះយេស៊ូវហៅលោកអេលីយ៉ាឲ្យមកជួយទៅវិញអញ្ចឹងម្នាក់រស់នៅក្នុងការយល់ច្រឡំរស់នៅក្នុងការភ័ន្តច្រឡំ misunderstanding តិចឬក៏ច្រើនខ្លាំងឬក៏ស្ទើរការយល់ច្រឡំនេះនាំឲ្យយើងមានសមត្ថកម្មបឋិបឋាននាំឲ្យយើងសន្មត់នាំឲ្យយើងសន្និដ្ឋានចេះគេសន្និដ្ឋានថាព្រះគ្រីស្ទហៅអេលីយ៉ាមកជួយហើយលោកអ្នកអាចសន្និដ្ឋានពីព្រះអង្គយ៉ាងម៉េចខ្ញុំអត់ដឹងលោកអ្នកអាចសន្និដ្ឋានពីអ្នកនៅក្បែរបងប្អូនយ៉ាងម៉េចអត់ដឹងឲ្យចាំថាកាលណាយើងយល់ច្រឡំពីគេយើងនឹងសន្មត់យើងនឹងសន្និដ្ឋានទាំងប្រថុយប្រឋានអង់គ្លេសថា dangerous assumption ហើយទី3ក្រោយពីយល់ច្រឡំក្រោយពីសន្មត់ដោយបឋិដ្ឋានសន្និដ្ឋានដោយបឋិដ្ឋានទី3ស្អីគឺការបកស្រាយឆ្កប់ឆ្កល់ wrong interpretation កាត់ស្រាយបកស្រាយបញ្យល់បំភ្លឺគេបង្រៀនគេខុសឆ្គងឆ្កំឆ្គងអញ្ចឹងកុំភ្លេចថាបើយើងមិនប្រយ័ត្នទេម្នាក់ណាក៏ដោយឆ្លងកាត់ដំណាក់កាល3ហ្នឹងសូមបើកដួងចិត្តដើម្បីនឹងស្ដាប់ព្រះវិញ្ញាណដែលធ្វើបន្តបញ្ជាក់បងប្អូនហើយអាមែនជាមួយនឹងទីបន្តជាមួយនឹងសក្ខីភាពរបស់ព្រះវិញ្ញាណនេះជាព្រះបន្ទូលសន្យាថាព្រះវិញ្ញាណនឹងបង្រៀនអ្នកជឿព្រះយេស៊ូវគ្រប់គ្នាពីការទាំងអស់ហើយព្រះអង្គនឹងធ្វើបន្តហើយព្រះអង្គនឹងរំលឹកអំពីព្រះបន្ទូលដែលព្រះគ្រីស្ទបានមានបន្ទូលប្រាប់យើងហើយដែលយើងអាចភ្លេចកន្លងមកនោះថ្ងៃនេះខ្ញុំសូមអញ្ជើញបងប្អូនពិនិត្យមើលពីរឿងអាក្រក់ទាំងប្រមាណដែលយើងផ្ទេរទៅលើព្រះគ្រីស្ទនៅលើឈើឆ្កាង Let us examine the bad things we imputed on Christ on the cross ទី1យើងផ្ទេរអំពើបាបយើងទៅលើព្រះគ្រីស្ទទី2យើងផ្ទេរពីរុទ្ធភាពទោសណាកំហុសទោសពីរុទ្ធភាពរបស់យើងទៅលើព្រះគ្រីស្ទទី3យើងផ្ទេរព្រះពិរុទ្ធរបស់ព្រះជាម្ចាស់ទៅលើព្រះគ្រីស្ទដែលគ្មានបាបសោះខ្លាចជាទូបាបជំនួសយើងអញ្ចឹងព្រះពិរុទ្ធរបស់ព្រះមកសន្តិដ្ឋលើព្រះគ្រីស្ទដែលជាតំណាងរបស់យើងដែលជាអ្នកទទួលទោសជំនួសយើងទី4យើងផ្ទេរការបោះបង់ចោលរបស់ព្រះទៅលើព្រះគ្រីស្ទ
ព្រះត្រូវបោះបង់យើងចោលតែឥឡូវនេះព្រះគ្រីស្ទវិញទៅព្រះជាម្ចាស់បោះបង់ចោលអេលីឡាម៉ាសាបាថានីបាទហើយយើងផ្ទេរការបែកចេញពីព្រះជាម្ចាស់ទៅលើព្រះគ្រីស្ទយើងទេដែលត្រូវបែកពីព្រះអង្គបំពើបាបយើងបានខណ្ឌយើងបានបំបែកយើងបានញែកយើងឲ្យចេញឆ្ងាយពីព្រះឥឡូវនេះព្រះគ្រីស្ទត្រូវបែកចេញពីព្រះបាទជំនួសយើងទី6យើងទេដែលត្រូវទទួលការដាក់ទោសឥឡូវនេះយើងផ្ទេរការដាក់ទោសនឹងទៅលើព្រះគ្រីស្ទទទួលការដាក់ទោសជំនួសយើងនៅលើឈើឆ្កាងទី7យើងទេដែលត្រូវគេប្រមាថមើងងាយចំអកលលើយបន្ទាបបន្ថោកឥឡូវនេះយើងផ្ទេរការបន្ទាបបន្ថោកចំអកលលើយការប្រមាថមើងងាយនេះទៅលើព្រះគ្រីស្ទនៅលើឈើឆ្កាងទី8យើងទេដែលត្រូវទទួលទរណកម្មប៉ុន្តែដោយសារយើងប្រងផ្ទេរទៅលើព្រះគ្រីស្ទទទួលការរងទរណកម្មជំនួសយើងនៅលើឈើឆ្កាងព្រះអង្គទទួលការវាយនិងរំពាត់ដ៏ធ្ងន់ធ្ងរជំនួសយើងនៅលើឈើឆ្កាងទទួលការដំនឹងដៃគោលជំនួសយើងនៅលើឈើឆ្កាងជំនួសការព្យួរផុតពីដីនៅលើឈើឆ្កាងទរណកម្មទី9ព្រះអង្គទទួលការសោកសៅ sorrow ជំនួសយើងដោយសារយើងផ្ទេរទៅលើព្រះអង្គទី10យើងទេត្រូវមានរបួសដោយសារគេវាយយើងប៉ុន្តែព្រះអង្គដែលរងទរណកម្មព្រះអង្គរងរបួសជំនួសយើងរបួសលើព្រះសេរសារបួសលើស្មាដែលព្រះអង្គលីឈើឆ្កាងរបួសលើសពសារពាង្គកាយដែលគេវាយនឹងរំពាត់របួសលើប្រហោះនិងលើប្របាទទៀតដែលគេវាយទម្លុះដោយដៃគូយើងផ្ទេរសេចក្តីស្លាប់របស់យើងទៅលើព្រះអង្គដែលជាព្រះដែលវិសុទ្ធមកសោយទីបង្គត់ជំនួសយើងដែលជាមនុស្សមានបាបមកស្លាប់ជំនួសយើងហើយចាំបញ្ចប់ព្រះអង្គទទួលបណ្ដាសានៃក្រឹតវិន័យជំនួសយើងរឿងអាក្រក់ដែលយើងផ្ទេរទៅលើព្រះគ្រីស្ទដំណឹងល្អគឺរឿងល្អដែលព្រះគ្រីស្ទផ្ទេរមកលើយើងក្រោយពីព្រះអង្គទទួលអ្វីដែលអាក្រក់ដែលយើងផ្ទេរទៅលើព្រះអង្គផ្ទេរអ្វីដែលល្អមកលើយើងទី1ព្រះអង្គផ្ទេរសេចក្តីសុចរិតទី2ព្រះអង្គផ្ទេរអប្រតិភាពនិរទោសភាពគ្មានទោសណាអប្រតិភាព guiltlessness ឬក៏និរទោសបាទភាពគ្មានទោសទី3ព្រះអង្គផ្ទេរផាតីសន្តោសរបស់ព្រះមកលើយើងឲ្យយើងបានទទួលការសន្តោសពីព្រះជាម្ចាស់ទី4ព្រះអង្គផ្ទេរការទទួលស្គាល់របស់ព្រះមកលើយើងបានទទួលការទទួលស្គាល់ពីព្រះអង្គទី5យើងបានទទួលការរួមរស់ជាមួយព្រះអង្គសម្ព័ន្ធភាពជាមួយព្រះជាម្ចាស់ union with God ទី6យើងបានទទួលការអភ័យទោសការលើកលែងទោសការអត់ទោសបាបពីព្រះជាម្ចាស់ទី7យើងទទួលការឲ្យតម្លៃព្រះអង្គឲ្យតម្លៃយើងចាត់ទុកយើងជាបុត្រស្ងួនភ្ងាយើងខ្លាចជាបុត្ររបស់ព្រះជាម្ចាស់យើងខ្លាចជាប្រជាជនរបស់ព្រះជាម្ចាស់ដោយអត់ប្រកាន់សញ្ជាតិអត់ប្រកាន់ភេទអត់ប្រកាន់យើងឋានៈភាពអត់ប្រកាន់វ័យទី8ព្រះគ្រីស្ទផ្ទេរសេចក្តីសុខសាន្តមកលើយើងទី9ព្រះអង្គផ្ទេរអំណរមកលើយើងទី10ព្រះអង្គផ្ទេរការប្រោសឲ្យជាសុខភាពពេញលេញផ្លូវកាយផ្លូវចិត្តតំណែងនឹងវិញ្ញាណបាទទី11ព្រះអង្គផ្ទេរព្រះអង្គប្រទានជីវិតអមតៈជីវិតអស់កលចនិចមកយើងរាល់គ្នាចាំបញ្ចប់ព្រះអង្គផ្ទេរប្រពររបស់អាប់រ៉ាហាំមកឲ្យយើងរាល់គ្នាព្រះអង្គទទួលបណ្ដាសារបស់កបិនីជំនួសយើងព្រះអង្គប្រទានប្រពររបស់លោកអាប់រ៉ាហាំជាមួយយើងការអធិដ្ឋានលើកទី2របស់ព្រះយេស៊ូវលើឆ្កាងមានផលប៉ះពាល់អស្ចារ្យណាស់ដល់ជីវិតយើងការអធិដ្ឋានលើកទី3របស់ព្រះយេស៊ូវនៅលើឆ្កាង The third prayer of Jesus on the cross លូកាចំពុក23ខ44ដល់ខ46ខ44ពេលនោះប្រហែលជាថ្ងៃត្រង់ហើយស្រាប់តែមានងងឹតក្របពេញលើផែនដីរហូតដល់ម៉ោង3រសៀលខ45ថ្ងៃត្រឡប់ទៅងងឹតកាលងងឹតទាំងថ្ងៃត្រង់ហើយវាំងនោនព្រះវាក៏រហែកជា2ចង្កកដាហើយបើយើងមើលក្នុងម៉ាកុសចំពុក15ខ38ហើយវាំងនោនព្រះវាក៏រហែកជា2តាំងពីលើរហូតដល់ក្រោម The curtain was torn in two from top to the bottom បាទខ46ព្រះយេស៊ូវស្រែកឡើងជាខ្លាំងថាអោព្រះបិតាអើយទូបង្គំសូមប្រគល់វិញ្ញាណរបស់ទូបង្គំទៅក្នុងព្រះហស្ថព្រះអង្គវិញ Father into your hands I commit my spirit ការមានប្របន្ទូលពាក្យទាំងនេះហើយនោះព្រះអង្គក៏ផុតដង្ហើមទៅពាក្យរាជសព្ទ
កាលមានប្របន្ទូលពាក្យទាំងនេះហើយនោះព្រះអង្គក៏ផុតព្រះអាសាសៈបាសាសៈទៅផុតដង្ហើមទៅអញ្ចឹងការអធិដ្ឋានលើកទី3របស់ព្រះយេស៊ូវគឺការប្រគល់វិញ្ញាណរបស់ព្រះអង្គទៅព្រះជាម្ចាស់វិញណាបទគម្ពីរបានបញ្ជាក់ប្រាប់យើងថាម៉េចពេលមនុស្សម្នាក់ស្លាប់ទៅរូបកាយនឹងទៅជាធូលីដីណាអ្នកណាក៏ដោយឯវិញ្ញាណវិញនឹងវិលត្រឡប់ទៅរកព្រះជាម្ចាស់ដែលជាព្រះបង្កើតមនុស្សការឆ្លើយតបរបស់មហាជនចំពោះការអធិដ្ឋាននេះ The response of the crowd to this prayer ហើយយើងឃើញនៅក្នុងលូកាចំពោះ23ខ47ដល់ខ49ខ47ពេលមេតបបានឃើញហេតុការណ៍ដែលកើតឡើងមេតបនេះគឺមេបញ្ជាការកងរយ Centurion ដែលមើលលើគេហៅថាក្រុមដែលមានគ្នាក្រោម100នាក់ណាលោកក៏សរសើរដំកាន់ព្រះហើយពោលថាមនុស្សនេះពិតជាសុចរិតមែនសូមស្ដាប់អ្នកណាតសាដំកាន់ព្រះសាសដតីគាត់មានឋានៈអីជាមេបញ្ជាការកងរយហើយគាត់តសាដំកាន់ព្រះជាម្ចាស់យ៉ាងម៉េចមនុស្សនេះពិតជាសុចរិតមែនពាក្យច្បាប់កាលណាគេយកមនុស្សម្នាក់ទៅកាត់ទោសពេលសាលក្រមមិនតាន់ប្រកាសមិនតាន់ចេញជាលេខអក្សរនៅឡើយអ្នកនោះគេថាជនសង្ស័យចង់គាត់ធ្វើខុសកម្រិតស្រាលកម្រិតរដ្ឋបវេនីឬក៏កម្រិតព្រហ្មទណ្ឌហើយកម្រិតធ្ងន់កម្រិតអុក្រិតបើតារាណាការកាត់ទោសមិនតាន់ប្រកាសជាផ្លូវការនៅសេចក្តីសម្រេចចិត្តឬក៏សាលក្រមដែលទៅប្រកាសឬក៏ត្រូវតែសេជាលេខអក្សរនោះទេអ្នកនោះគ្រាន់តែជាជនសង្ស័យតែក្រោយពីកាត់ទោសហើយចេញសាលក្រមហើយបើអ្នកនោះមានទោសគេហៅថា he's guilty គាត់មានទោសតែបើគាត់គ្មានទោសទេគេនឹងប្រកាសថាអ្នកនេះជាមនុស្សនិរទោស he's innocent he's not guilty I have found no guilt in him យើងឃើញថាអ្នកណាដែលប្រកាសថាព្រះយេស៊ូវគ្មានទោសតតែសោះលោកទេសាភិបាលពីលទ្ធបន្ទាដែលជាជនជាតិរ៉ូម៉ាំងគាត់ថាខ្ញុំមិនឃើញថាមនុស្សនេះមានទោសអ្វីឡើយ I found no guilt in him ហើយគាត់ប្រកាសថាអ្នកនេះជាមនុស្សដែលនិរទោសគ្មានទោសអ្វីទេឥឡូវនេះអ្នកណាបន្តថែមទៀតគឺមេបញ្ជាការកងរយតសានឹងកម្មព្រះអង្គហើយប្រកាសថាមនុស្សនេះពិតជាសុចរិតមែនខ48ឯបណ្ដាជនទាំងប្រមាណដែលប្រជុំគ្នាមើលការនោះក្រោយពីបានឃើញហេតុការណ៍ដែលកើតឡើងដូច្នេះគេក៏វិលទៅផ្ទះវិញទាំងគក់ទ្រូងសុំស្ដាប់គក់ទ្រូងអីស្ដាយកំហុសគក់ទ្រូងដែលមានវិបដិសារីខ្មែរយើងតាប្រើពាក្យខុសតែពាក្យខុសខ្លះជាត្រូវវិបដិសារីមែនតើគឺវិបដិសាឬវិបដិសារៈណាទាំងសោកស្ដាយកំហុសខ49ឯពួកអ្នកដែលស្គាល់ព្រះអង្គនិងពួកស្ត្រីដែលតាមទ្រង់មកពីស្រុកហ្គាលីលេគេក៏ឈរមើលពីចម្ងាយអរគុណព្រះអង្គម៉ាកុសចំពោះ15ខ40បានបញ្ជាក់ឈ្មោះស្ត្រីទាំងនោះអ្នកណាខ្លះក្នុងចំណោមស្ត្រីទាំងនោះមាននាងម៉ារីជាអ្នកស្រុកម៉ាក់ដាឡាឬក៏មាននាងម៉ារីជាអ្នកក្រុងម៉ាក់ដាឡាមាននាងម៉ារីជាម្ដាយរបស់លោកយ៉ាកុបតូចនិងលោកយ៉ូសេគេពីខ្លះថារបស់លោកយ៉ាកុបនិងលោកយ៉ូសែបព្រមទាំងនាងសាឡូមេផងហើយគេពីខ្លះថាព្រមទាំងម្ដាយរបស់លោកយ៉ាកុបនិងលោកយ៉ូហានផងព្រមទាំងភរិយារបស់លោកសេពេដេផងគឺលោកស្រីសាឡូមេនេះឯងឥឡូវនេះខ្ញុំសូមនាំមើលពីផលប៉ះពាល់ពីលទ្ធផលដែលកាត់ឡើងពីការអធិដ្ឋានលើកទី3របស់ព្រះយេស៊ូវការរស់ឡើងវិញរបស់ប្រជាជនវិសុទ្ធពីចំណោមពួកមនុស្សស្លាប់ The resurrection of the saints from the dead សូមអញ្ជើញពិនិត្យមើលក្នុងម៉ាថាយចំពោះ27ខ50ដល់ខ53ខ50ព្រះយេស៊ូវក៏ស្រែកឡើងយ៉ាងខ្លាំងម្ដងទៀតរួចក៏ផុតដង្ហើមផុតព្រះអាសាសៈបាសាសៈទៅព្រះអង្គស្រែកយ៉ាងម៉េចម្ដងទៀតហ្នឹងយ៉ូហាន19ខ30បំភ្លឺរឿងនេះពន្យល់រឿងនេះរៀបរាប់អំពីរឿងនេះព្រះអង្គស្រែកដូចនេះថាកិច្ចការចប់សពគ្រប់ហើយ it is finished tetelestai កិច្ចការចប់សពគ្រប់ហើយការនេះស្រេចហើយគម្ពីរខ្លះប្រែថាការនេះស្រេចហើយអង់គ្លេសនិយាយយ៉ាងខ្លីថា it is finished មានន័យថាម៉េច
ខ្ញុំបានបងថ្លៃបំណុលបាបបំណុលទោសបំណុលតណ្ហកម្មបំណុលគ្រប់យ៉ាងរបស់មនុស្សមានបាបនៅលើពិភពលោកចប់សពគ្រប់ស្រេចបាច់រួចរាល់អស់ហើយខ51នៅវេលានោះវាំងនននៅក្នុងព្រះវិហាររហែកជាពីរលូកាយើងឃើញម៉ាកុសយើងឃើញម៉ាថាយឃើញអត្ថបទគម្ពីរបំភ្លឺគ្នាបំពេញគ្នាពន្យល់គ្នាបញ្ជាក់គ្នាគាំទ្រគ្នាណាដើម្បីឲ្យខ្ញុំអាចអធិប្បាយជូនបងប្អូនមានភាពរលូនមានភាពពេញលេញមានភាពល្អិតល្អន់បានប៉ុណ្ណឹងយ៉ាងតិចខ្ញុំមើលព្រះគម្ពីរខ្មែរ4គម្ពីរខ្មែរបច្ចុប្បន្នកខបព្រះគម្ពីរខ្មែរបរិសុទ្ធកែសម្រួលឆ្នាំ2016ពកប2016គម្ពីរខ្មែរសកលកខសហើយនឹងខ្ញុំមើលទាំង KCB ខ្មែរ Christian Bible ដែលក្រុមលោកបណ្ឌិត Steve Hai ធ្វើបានគម្ពីរសម្ព័ន្ធមេត្រីថ្មីខ្ញុំមើលទាំង4ហ្នឹងហើយខ្ញុំមើលគម្ពីរអង់គ្លេសយ៉ាងតិច12 version ដើម្បីឆែកមើលគម្ពីរនេះនិយាយយ៉ាងម៉េចគម្ពីរនេះនិយាយយ៉ាងម៉េចហើយដោយសារខ្ញុំចេះថៃដែរខ្ញុំមើលគម្ពីរថៃមួយខ51នៅវេលានោះវាំងនននៅក្នុងព្រះវិហាររហែកជាពីរតាំងពីលើចុះដល់ក្រោមមើលលូកាគាត់ថារហែកជាពីរអត់ដឹងរហែកយ៉ាងម៉េចទេតែឥឡូវនេះម៉ាថាយបញ្ជាក់ហ្មងរហែកជាពីលើចុះក្រោមមិនពីក្រោមឡើងលើពីលើចុះក្រោមពីលើចុះក្រោមអ្នកណាហែកព្រះជាម្ចាស់ហែកអ្នកណាបើកផ្លូវព្រះជាម្ចាស់បើកផ្លូវអ្នកណាទទួលអ្នកមានបាបឲ្យចូលទៅរកព្រះជាម្ចាស់ព្រះអ្នកដូចផ្ដើមគំនិតបាទព្រះជាអ្នកចាប់ផ្ដើមពីមុនមនុស្សមានបាបរត់រព្រះអង្គលើនេះព្រះលាតប្រហោះទាំងទ្វេទាំងគូមកចាំទទួលយើងមកចាំអោបយើងអែបនឹងអោរាព្រះអង្គមកចាំបបោះអង្អែលយើងមកជូតទឹកភ្នែកយើងមកកំសាន្តចិត្តយើងគាត់វាំងននលហែកពីលើចក្រមរឿងអីកាត់ឡើងផែនដីញ័ររំជួយផែនដី earthquake មិនមែនចៃដន្យទេបងប្អូនព្រះប្រើព្រឹត្តិការណ៍ឬក៏បាតុភូតធម្មជាតិដើម្បីមកបញ្ជាក់អះអាងពីការពិតខាងឯវិញ្ញាណ God use natural phenomena to illustrate to support the spiritual truth ការពិតខាងវិញ្ញាណគឺព្រះគ្រីស្ទសោយទាបង្គត់ដើម្បីដកបាបចេញពីមនុស្សលោកហើយបាតុភូតធម្មជាតិដែលគ្រប់គ្រងផែនដីញ័ររំជួយថ្មប្រេះចេញពីគ្នាបដិហាវាំងននលហែកពីលើចុះក្រោមអញ្ចឹងយើងរៀនបានថាព្រះអាចធ្វើគ្រប់ការទាំងអស់ដើម្បីឲ្យគេឮដើម្បីឲ្យគេយល់ដើម្បីឲ្យគេទទួលដើម្បីឲ្យគេជឿដំណឹងល្អរបស់ព្រះយេស៊ូវគ្រីស្ទខ52ភ្នោរបើកឡើងហើយសាកសពរបស់ពួកបរិសុទ្ធរបស់ប្រជាជនដ៏វិសុទ្ធគម្ពីរខ្មែរសកលថារបស់វិសុទ្ធជនគម្ពីរខ្មែរបរិសុទ្ធថាពួកបរិសុទ្ធជាច្រើនដែលដេកលក់ទៅហើយដែលសម្បានលក់ទៅហើយនោះបានរស់ឡើងវិញដែលស្លាប់ទៅហើយនោះបានរស់ឡើងវិញខ53ហើយចេញពីភ្នោម៉ាថាយទៅសេច្រើនជាងគេណាក្រោយពេលព្រះអង្គមានបច្ចុប្បន្នរស់ឡើងវិញគេបានចូលទៅក្នុងទីក្រុងបរិសុទ្ធហើយបង្ហាញខ្លួនឲ្យមនុស្សជាច្រើនបានឃើញបងប្អូនជាទីស្រឡាញ់ចាប់តាំងពីពេលនោះឯងទើបអ្នកដែលជឿព្រះជាម្ចាស់ស្លាប់ហើយទៅនៅឋានសួគ៌ទៅខាងស្ដាំព្រះបិតានៅជាមួយព្រះយេស៊ូវគ្រីស្ទបានពួកអីព្រះយេស៊ូវមានបន្ទូលក្នុងយ៉ូហានចំពោះ14ខ6ថាម៉េចខ្ញុំជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មានអ្នកណាទៅឯព្រះបិតាបានឡើយលើកលែងតែតាមរយៈខ្ញុំប៉ុណ្ណោះពីមុនមកព្រះអង្គនៅផែនដីនៅឡើយគ្មានអ្នកណាមួយអាចទៅឯព្រះបិតាទៅគង់នៅខាងស្ដាំបល្ល័ង្កព្រះបិតាបានឡើយតែចាប់តាំងពីព្រះយេស៊ូវមានបច្ចុប្បន្នរស់ឡើងវិញអ្នកស្លាប់ក្នុងព្រះទាំងប្រមាណរូបកាយគាត់នឹងត្រូវបញ្ចុះក្នុងភ្នោឬក៏ត្រូវបូជាដោយភ្លើងឬក៏ត្រូវខ្លះអត់បានធ្វើពិធីណាអត់ដោយសារគ្រោះថ្នាក់ចរាចរណ៍គ្រាន់តែរូបកាយនឹងទៅជាធូលីដីវិញហើយវិញ្ញាណរបស់គាត់អង្គុយរួមជាមួយព្រះគ្រីស្ទនៅខាងស្ដាំបល្ល័ង្ករបស់ព្រះបិតាជាអម្ចាស់នៅឯឋានសួគ៌អញ្ចឹងអ្នកស្លាប់ក្នុងព្រះគ្រីស្ទរូបកាយនឹងទៅជាធូលីដីដោយពិធីណាក៏ដោយបញ្ចុះក៏បានបូជាក៏បានតែវិញ្ញាណទៅនៅខាងស្ដាំព្រះបិតាជាម្ចាស់រួមជាមួយនឹងព្រះយេស៊ូវគ្រីស្ទសូមអញ្ជើញបងប្អូនពិនិត្យមើលការឆ្លើយតបរបស់មហាជនចំពោះហេតុការណ៍នេះ The response
or the crowd to this thing ម៉ាថាយ27ខ54ដល់ខ56ខ54ពេលមេតបឬក៏មេបញ្ជាការកងរយនិងពុទាហានដែលនៅចាំយាមព្រះយេស៊ូវជាមួយលោកបាទឃើញផែនដីរំជួយហេតុការណ៍ទី1គឺផែនដីរំជួយនិងហេតុការណ៍ដែលកើតឡើងដូចនោះតាំងពីវាំងននដល់ហែកតាំងពីថ្មប្រេះថ្មលបើកអីហ្នឹងគេភ័យខ្លាចជាខ្លាំងហើយពោលថាអ្នកនេះពិតជាព្រះរាជបុត្រារបស់ព្រះមែនមកដល់ត្រង់នេះយើងឃើញថាយូរនឹងឆាប់មនុស្សលោកគង់តែទទួលស្គាល់ព្រះយេស៊ូវថាជាព្រះរាជបុត្រារបស់ព្រះមែនតែសំខាន់យើងគួរទទួលស្គាល់នៅពេលណាទទួលស្គាល់ពីដំបូងទីពាក់កណ្ដាលទីឬក៏ចុងទីខ្ញុំស្នើយោបល់បើអាចគួរទទួលស្គាល់ព្រះអង្គថាជាព្រះគ្រីស្ទជាព្រះបុត្រារបស់ព្រះតាំងពីដំបូងទីដើម្បីយើងមានឱកាសនឹងរួមរស់ជាមួយព្រះអង្គនឹងបម្រើរួមជាមួយព្រះអង្គនឹងពិសោធន៍នៃជីវិតថ្មីជាមួយព្រះអង្គបានយូរអង្វែងនៅលើផែនដីមានអំណរមានផលផ្លែយ៉ាងខ្លាំងនៅលើផែនដីខ្ញុំអានអត្ថបទដែលអ្នកកាសែត The Reuters សម្ភាសមិត្តដូចយើងដឹងហើយថាមិត្តដូចឈ្មោះដើមគាត់កាំងកិច្ចអៀធ្លាប់ជាមេគុកទួលស្លែងដែលទទួលស្គាល់ថាគាត់បានបញ្ជាផ្ទាល់ឲ្យសម្រាប់មនុស្សប្រមាណជាង10000នាក់គេសួរថាគាត់នឹងខ្លាចការសារភាពនឹងនាំឲ្យគាត់មានទោសនាំឲ្យគាត់អាចចាប់គុកឬក៏ទទួលទោសធ្ងន់ដល់ជីវិតគាត់ថាគាត់អត់ខ្លាចទេព្រោះគាត់ជឿព្រះយេស៊ូវវិញ្ញាណនិងប្រឹងរបស់គាត់ដឹងថាបើគាត់ស្លាប់គាត់ទៅនៅជាមួយព្រះយេស៊ូវរូបកាយរងទុក្ខប៉ុន្តែព្រលឹងនឹងវិញ្ញាណគាត់នឹងទៅនៅជាមួយព្រះនឹងទៅនៅជាមួយព្រះយេស៊ូវហើយគេក៏សួរគាត់សំណួរមួយទៀតថាមានសោកស្ដាយអីទេក្នុងឆាកជីវិតគាត់ថាមានការសោកស្ដាយមួយគាត់ថាបើខ្ញុំបានស្គាល់ព្រះគ្រីស្ទតាំងពីក្មេងប្រហែលជាខ្ញុំមិនបានទៅបម្រើមនុស្សកម្ពុជាខ្មែរក្រហមធ្វើឲ្យមានការប្រកាន់ពូជសាសន៍ប្រកាន់វណ្ណៈឃើញទេស្រឡាញ់តែអ្នកក្រស្អប់អ្នកមានស្រឡាញ់វណ្ណៈអធនស្អប់វណ្ណៈនៃទុនស្អប់អភិជនស្អប់អិសរជនស្រឡាញ់អ្នកល្ងិតងងស្អប់អ្នកចេះដឹងស្អប់បញ្ញវន្តហ្នឹងបើគាត់ស្គាល់ព្រះយេស៊ូវតាំងពីក្មេងប្រហែលជាគាត់មិនបានចូលរួមជាមួយពួកកុម្មុយនីសទាំងអស់នោះទេនេះជាការសោកស្ដាយរបស់គាត់អញ្ចឹងដូចគ្នាដែរបំណាច់បើនឹងទទួលស្គាល់ព្រះយេស៊ូវជាព្រះបុត្រារបស់ព្រះមែនវាមាន3ដំណាក់កាលដើមទីកណ្ដាលទីនិងចុងទីខ្ញុំលើកទឹកចិត្តបងប្អូនឲ្យទទួលស្គាល់ព្រះអង្គតាំងពីដំបូងទីខ55នៅទីនោះមានស្ត្រីជាច្រើនឈរមើលពីចម្ងាយស្ត្រីទាំងនោះតាមបម្រើព្រះយេស៊ូវតាំងពីស្រុកកាលីលេមកក្នុងចំណោមស្ត្រីទាំងនោះមាននាងម៉ារីជាអ្នកស្រុកម៉ាដាឡាជាអ្នកក្រុងម៉ាដាឡាណានាងម៉ារីជាម្ដាយយ៉ាកុបនិងយ៉ូសែបខ្លះថាយ៉ាកុបនិងយ៉ូសេហ្នឹងណាព្រមទាំងម្ដាយរបស់កូនប្រុសរបស់លោកសេបេដេគឺយ៉ាកុបនិងយ៉ូហានដែលជាកូនប្រុសរបស់លោកសេបេដេអញ្ចឹងម្ដាយរបស់គាត់ឈ្មោះសាឡូមេព្រះគ្រីស្ទជាអន្តរការីនៃសម្ព័ន្ធមេត្រីមួយប្រសើរជាង Christ is the mediator of a better covenant ហេព្រើរចំពុក8ខ6ដល់ខ9ខ6ប៉ុន្តែឥឡូវនេះព្រះអង្គបានទទួលការបងារបម្រើដ៏ថ្លៃថ្នូរជាងដោយព្រោះព្រះអង្គជាអ្នកកណ្ដាលនៃសម្ព័ន្ធមេត្រីដ៏ប្រសើរជាងខ្ញុំសូមបើកវងកញ្ចក់បញ្យល់ថាអ្នកកណ្ដាលនៃសម្ព័ន្ធមេត្រីដ៏ប្រសើរជាងនឹងគម្ពីរខ្មែរបច្ចុប្បន្នថាព្រះអង្គជាស្ពាននៃសម្ព័ន្ធមេត្រីដ៏ប្រសើរជាងហើយពីខ្មែរស្គាល់ថាព្រះអង្គជាអ្នកកណ្ដាលនៃសម្ព័ន្ធមេត្រីដ៏ប្រសើរជាងឥឡូវនេះខ្ញុំស្នើពាក្យច្បាប់ថាព្រះអង្គជាអន្តរការីនៃសម្ព័ន្ធមេត្រីដ៏ប្រសើរជាងហើយពាក្យសាមញ្ញគឺព្រះអង្គជាអ្នកកណ្ដាលពាក្យច្បាប់មួយទៀតគឺព្រះអង្គជាអាជ្ញាកណ្ដាលអញ្ចឹងអង់គ្លេសគេប្រើពាក្យ3ម៉ាត់ He's the mediator of a better covenant He's the intermediary of a better covenant He's an arbitrator of a better covenant អញ្ចឹង mediator intermediary arbitrator បាទដែលបានតាំងឡើងដែលបានចងឡើងនៅលើសេចក្តីសន្យាដ៏ប្រសើរជាងខ7ជាការពិតប្រសិនបើសម្ព័ន្ធមេត្រីទី1ឥតកលែងបន្ទោសបាននោះមិនចាំបាច់រកសម្ព័ន្ធមេត្រីទី2ទេខ
ខ8បិទព្រះបានចាប់កំហុសពួកគេដោយមានបន្ទូលថាពួកគេនេះគឺសំដៅទៅលើបុព្វបុរសអ៊ីស្រាអែលបុព្វបុរសយូដាណាព្រះអង្គម្ចាស់មានបន្ទូលថាមើលនឹងមានថ្ងៃមកដល់ដែលយើងនឹងតាំងសម្ព័ន្ធមេត្រីថ្មីដែលយើងនឹងចងសម្ព័ន្ធមេត្រីថ្មីជាមួយពូជពង្សអ៊ីស្រាអែលនិងពូជពង្សយូដាតាមរយៈព្រះយេស៊ូវគ្រីស្ទនៅលើឈើឆ្កាងសម្ព័ន្ធមេត្រីចាស់តាមរយៈលោកម៉ូសេណាដោយប្រទានក្រឹតវិន័យដែលព្រះជាម្ចាស់ចាត់ផ្ទាល់ដោយព្រះអង្គលីរបស់ព្រះអង្គលើបន្ទះថ្មនៃសម្ព័ន្ធមេត្រីខ9សម្ព័ន្ធមេត្រីនេះមិនដូចសម្ព័ន្ធមេត្រីដែលយើងបានតាំងដែលយើងបានចងជាមួយដូនតារបស់ពួកគេជាមួយបុព្វបុរសរបស់សាសយូដាបុព្វបុរសរបស់អ៊ីស្រាអែលនៅគ្រាដែលយើងបានដឹកដៃដូនតាទាំងនោះនាំចេញពីដែនដីអេស៊ីបនោះទេដោយព្រោះពួកគេមិនបានកាន់ខ្ជាប់នៅសម្ព័ន្ធមេត្រីរបស់យើងសម្ព័ន្ធមេត្រីទី1សម្ព័ន្ធមេត្រីលោកម៉ូសេសម្ព័ន្ធមេត្រីក្រឹតវិន័យនោះយើងក៏ធ្វើបង្ងើយនឹងពួកគេដែរនេះជាព្រះបន្ទូលរបស់ព្រះអម្ចាស់សម្ព័ន្ធមេត្រីថ្មីជាសម្ព័ន្ធមេត្រីដែលមានព្រះបន្ទូលសន្យាប្រសើរជាងសម្ព័ន្ធមេត្រីដែលងាយស្រួលជាងព្រះអង្គចាត់ព្រះគ្រីស្ទមកធ្វើជាអន្តរការីនៃសម្ព័ន្ធមេត្រីថ្មីព្រះគ្រីស្ទជាស្ពាននៃសម្ព័ន្ធមេត្រីជាអន្តរការីនៃសម្ព័ន្ធមេត្រីជាអ្នកបណ្ដាលនៃសម្ព័ន្ធមេត្រីជាអាជ្ញាកណ្ដាលនៃសម្ព័ន្ធមេត្រីមួយដែលប្រសើរជាងសម្ព័ន្ធមេត្រីរបស់លោកម៉ូសេសម្ព័ន្ធមេត្រីនៃក្រឹតវិន័យដែលចារឹកនៅលើផ្ទាំងថ្មទៅទៀតព្រះគ្រីស្ទបានលួសមនុស្សទាំងប្រុសទាំងស្រីទាំងក្មេងទាំងចាស់ពីគ្រប់ជាតិ from every nation ពីគ្រប់កុលសម្ព័ន្ធ from every tribe ពីគ្រប់ប្រជាជន from every people ពីគ្រប់ភាសា from every tongue from every language ដោយព្រះលិខិតរបស់ព្រះអង្គផ្ទាល់មិនមែនដោយថ្វាយជាមយ៉ាញ់បូជាមួយសត្វយ៉ាញ់បូជាមួយគោយ៉ាញ់បូជាមួយឬក៏ពពែយ៉ាញ់បូជាមួយនោះទេគឺដោយសារព្រះលិខិតរបស់ព្រះអង្គផ្ទាល់ by his own blood ដើម្បីប្រមូលយើងទាំងអស់គ្នាហ្នឹងពីគ្រប់វ័យពីគ្រប់ជាតិពីគ្រប់កុលសម្ព័ន្ធពីគ្រប់ប្រជាជនពីគ្រប់ភាសាឲ្យយើងរួមគ្នាទៅជារាជាណាចក្រមួយ a kingdom ណានឹងទៅជាក្រុមបូជាចារក្រុមបរោហិតបាទកាពីខ្មែរបោះសុទ្ធថាក្រុមសង្ឃពួកសង្ឃណាដែលបម្រើព្រះជាម្ចាស់អង់គ្លេសថា priest for God ឥឡូវនេះសូមបងប្អូនដឹងថាព្រះបន្ទូលសន្យាទី1គឺព្រះអម្ចាស់ចារឹកក្រឹតវិន័យរបស់ព្រះអង្គក្នុងដួងចិត្តយើង God wrote his law on our hearts ហើយរឿងនេះមានបញ្ជាក់នៅក្នុងហេព្រើរចំពុក8ខ10ព្រះម្ចាស់មានប្របន្ទូលទៀតថានេះជាសម្ព័ន្ធមេត្រីដែលយើងនឹងតាំងដែលយើងនឹងចងជាមួយពូជពង្សអ៊ីស្រាអែលក្រោយពីថ្ងៃទាំងនោះយើងនឹងដាក់ក្រឹតវិន័យរបស់យើងក្នុងកំណត់របស់គេហើយយើងនឹងចារឹកក្នុងចិត្តរបស់ពួកគេអញ្ចឹងព្រះអង្គដាក់ក្រឹតវិន័យចារឹកក្រឹតវិន័យក្នុងចិត្តក្នុងកំណត់របស់យើងទាំងអស់គ្នារួចយើងនឹងធ្វើជាព្រះរបស់ពួកគេមិនមែនតែអ៊ីស្រាអែលទេគឺទាំងអ៊ីស្រាអែលពីកំណើតនិងទាំងអ៊ីស្រាអែលដោយជំនឿអ៊ីស្រាអែលវិញ្ញាណបាទទាំងអ៊ីស្រាអែលដូចដីខ្សាច់ទាំងអ៊ីស្រាអែលដូចផ្កាយនៅលើមេឃហើយពួកគេនឹងធ្វើជាប្រជារាស្ត្ររបស់យើងអរគុណព្រះអង្គដោយសារសម្ព័ន្ធមេត្រីថ្មីនេះដោយសារក្រឹតវិន័យថ្មីនេះដែលមិនទាមទារឲ្យសត្វដទៃត្រូវធ្វើពិធីកាត់ស្បែកកូនច្បងនៅថ្ងៃទី8ដូចសម្ព័ន្ធមេត្រីចាស់ទៀតទេនោះដោយក្រឹតវិន័យទៀតទេនោះខ្ញុំបងប្អូនដែលជាជនជាតិខ្មែរសោះណាបានคล้ายទៅជាប្រជារាស្ត្ររបស់ព្រះដែរអញ្ចឹងសម្បជៈជូនថាក្រឹតវិន័យរបស់ព្រះគ្រីស្ទដែលអង់គ្លេសថា the law of Christ មានបញ្ជាក់នៅក្នុងកូរិនថូសខ្សែទី1ចំពុក9ខ21យ៉ូហានវិញ13ខ34ហើយពេលខ្លះក្រឹតវិន័យរបស់ព្រះគ្រីស្ទត្រូវគេប្រើឈ្មោះមួយទៀតថាក្រឹតវិន័យរបស់ព្រះវិញ្ញាណ the law of the spirit យើងមើលឃើញរ៉ូមចំពុក8ខ2និងយ៉ូហានខ្សែទី1ចំពុក3ខ23ហើយក្រឹតវិន័យរបស់ព្រះគ្រីស្ទនេះជាក្រឹតវិន័យនៃជំនឿ the law of faith ណាជឿនឹងមានជីវិតអស់កលជានិច្ចណារ៉ូមចំពុក3ខ27ដល់ខ28ហើយជីវិតនេះជាជីវិតអមតៈជាជីវិតអស់កលជាអនន្តជីវជនបាទហើយក្រឹតវិន័យនេះជាក្រឹតវិន័យនៃសេរីភាពមិនមែនក្រឹតវិន័យនៃទេសភាពក្រឹតវិន័យដែលចងរូបយើងទេដែលដាក់បន្ទុកធ្ងន់លើយើងទេជាក្រឹតវិន័យនៃសេរីភាព the law of liberty the law of freedom យ៉ាកុបចំពុក2ខ12ព្រះបន្ទូលសន្យាមួយទៀតនោះ
គឺព្រះអង្គម្ចាស់ជាព្រះរបស់យើងហើយយើងជាប្រជារាស្ត្ររបស់ព្រះអង្គ The Lord is our God and we are his people ហេព្រើរជំពូក8ខ10រួចយើងនឹងធ្វើជាព្រះរបស់ពួកគេហើយពួកគេនឹងធ្វើជាប្រជារាស្ត្ររបស់យើងអញ្ចឹងក្នុងខ10នឹងមាន2ចំណុចទី1ព្រះអង្គចារឹកក្រឹតវិន័យរបស់ព្រះអង្គក្នុងគំនិតនិងក្នុងដួងចិត្តរបស់យើងហើយចំណុចទី2ព្រះអង្គធ្វើជាព្រះរបស់យើងហើយយើងធ្វើជាប្រជារាស្ត្ររបស់ព្រះអង្គគ្មានលក្ខខណ្ឌទាំងអស់ឲ្យតែមានជំនឿនៅក្នុងសម្ព័ន្ធមេត្រីថ្មីព្រះអង្គម្ចាស់សពហតីធ្វើជាព្រះរបស់យើងដោយមិនទាមទារឲ្យយើងបំពេញលក្ខខណ្ឌអ្វីមួយជាមុនដូចជនជាតិអ៊ីស្រាអែលតតែសោះតើមានអ្វីខ្លះកាត់ឡើងនៅពេលដែលព្រះអង្គម្ចាស់ក្លាយជាព្រះរបស់យើង What will happen when the Lord becomes our God ហើយរឿងនេះលោកយេរេមៀបានទទួលការបាក់សម្ដែងទុកជាមុនសូមពិនិត្យមើលជាមួយខ្ញុំក្នុងយេរេមៀចំពុក32ពីខ38ដល់ខ41នៅពេលដែលពួកយើងធ្វើជាប្រជារាស្ត្ររបស់ព្រះអម្ចាស់ហើយព្រះអម្ចាស់ធ្វើជាព្រះរបស់ពួកយើងនោះនឹងមានព្រះពរ7ប្រការកើតឡើងដល់យើងហើយព្រះពរទាំង7ប្រការនេះមានដូចតទៅយេរេមៀចំពុក32ខ39ព្រះអង្គធ្វើឲ្យពួកយើងមានចិត្តគំនិតតែមួយយេរេមៀជំពូក32ខ39ដដែលហ្នឹងព្រះអង្គធ្វើឲ្យពួកយើងមានគោលដៅតែមួយខ39ដដែលនេះព្រះអង្គធ្វើឲ្យពួកយើងនិងកូនចៅពួកយើងមានព្រះពរយេរេមៀជំពូក32ខ40ព្រះអង្គម្ចាស់នឹងមិនបែកចេញពីពួកយើងទៀតឡើយហើយខ40ដដែលព្រះអង្គប្រទានសេចក្តីសុខសាន្តដល់ពួកយើងជាសេចក្តីសុខដែលលោកីឲ្យយើងមិនបានហើយលោកីក៏ដកចេញពីយើងវិញមិនបានហើយក្នុងខ40ដដែលហ្នឹងពួកយើងនឹងកោតខ្លាចព្រះអង្គដោយចិត្តស្មោះកោតខ្លាចព្រះអង្គចេញពីដួងចិត្តបងចេញពីសុទ្ធចិត្តមកហើយខ41ព្រះអង្គនឹងយកប្រតិទុកដាក់នឹងពួកយើងអស់ពីលទ្ធភាពព្រះអង្គនឹងថែរក្សាយើងព្រះអង្គនឹងគត់គង់យើងព្រះអង្គនឹងដឹកនាំយើងព្រះបន្ទូលសន្យាមួយទៀតនោះគឺប្រជារាស្ត្ររបស់ព្រះអង្គម្ចាស់ស្គាល់ព្រះអង្គគ្រប់គ្នា The Lord's people shall all know him ហេព្រើរចំពុក8ខ11ពួកគេម្នាក់មិនចំបាច់បង្រៀនជនរួមជាតិនិងបងប្អូនរៀងខ្លួនសោះឡើយថាចូលស្គាល់ព្រះអង្គម្ចាស់មិនបាច់បញ្ជាគ្នាទៀតទេដោយព្រោះពួកគេទាំងអស់គ្នាស្ដាប់ឲ្យទាន់ប្រមាណអ្នកទាំងអស់គ្នានឹងស្គាល់យើងតាំងពីអ្នកតូចរហូតដល់អ្នកធំបាទនៅក្នុងសម្ព័ន្ធមេត្រីថ្មីព្រះអង្គម្ចាស់សពហត្ថីចាក់ប្រេងអភិសេកយើងគេហៅថាចាក់ប្រេងតាំងយើងចាក់ប្រេងតែងតាំងយើងហើយពង្រៀនយើងឲ្យស្គាល់ព្រះអង្គផ្ទាល់ខ្លួនតាមរយៈព្រះវិញ្ញាណដ៏ពិសិដ្ឋព្រះវិញ្ញាណដ៏ពិសិដ្ឋនេះព្រះអង្គគង់ជាមួយយើងជាអ្នកជំនួយរបស់យើងជាគ្រូរបស់យើងណាអ្នកជួយផងគ្រូផងជាមេធាវីរបស់យើងផងហើយព្រះអង្គសន្តិដ្ឋនៅក្នុងយើងដោយមិនទាមទារឲ្យយើងចាំបាច់ត្រូវតែមានសញ្ញាបត្រឬក៏មានបទពិសោធន៍ក្នុងការបម្រើព្រះអង្គប៉ុណ្ណេះឆ្នាំនោះឡើយឲ្យតែយើងជឿដល់ព្រះយេស៊ូវគ្រីស្ទហើយជឿដល់ព្រះវិញ្ញាណព្រះបន្ទូលសន្យាមួយទៀតនោះគឺព្រះអង្គម្ចាស់នឹងប្រោសប្រណីដល់សេចក្តីទុច្ចរិតរបស់ពួកយើង The Lord will be merciful toward our iniquities ហេព្រើរចំពុក8ខ12នឹងដោយព្រោះយើងនឹងប្រោសប្រណីដល់សេចក្តីទុច្ចរិតរបស់ពួកគេហើយយើងនឹងមិននឹកចាំបាបរបស់ពួកគេទៀតចដាច់ខាតសូមមើលគម្ពីរមួយខទៀតដែលបំភ្លឺបទគម្ពីរនេះគឺរ៉ូមចំពុក4ខ7មានពរហើយអ្នកណាដែលព្រះបានអត់ទោសហើយគ្រប់បាំងសេចក្តីតឹងច្បាប់របស់ខ្លួនដាវីតធ្វើបាបព្រះអត់បានអត់ទោសឲ្យទេតើដាវីតថ្វាយយ៉ាញ់បូជាបងថ្លៃបាបទៅព្រះអត់ទោសដាវីតធ្វើបាបព្រះឲ្យហោរាទៅប្រឈមជាមួយព្រះឲ្យហោរាទៅកោះកកាយតើដាវីតព្រមទទួលស្គាល់កំហុសតែយើងធ្វើបាបព្រះបញ្ជឹងព្រះគ្រីស្ទឲ្យមកទទួលបាបចុះយើងហើយអំពើតតឹងច្បាប់របស់យើងចុះក្នុងបញ្ជីរបស់ព្រះគ្រីស្ទទេដែលបងថ្លៃបាបទាំងស្រុងជំរុញយើងនៅលើឈើឆ្កាងនៅក្នុងសព្វមេត្រីថ្មីព្រះអម្ចាស់ព្រមអភ័យទោសឲ្យយើងរួចពីបាបទាំងអស់រាប់បញ្ចូលទាំងអំពើបាបដើមតពីលោកអាដាមអង់គ្លេសថា original sins អំពើបាបផ្ទាល់ខ្លួនរបស់យើង personal sins អំពើបាបធម្មតា natural sins និងអំពើបាបខាងវិញ្ញាណ
spiritual sins អំពើបាបចំហ open sins និងអំពើបាបលាក់លៀម hidden sins អំពើបាបដែលយើងបានប្រព្រឹត្ត sins of commission និងអំពើបាបដែលយើងមិនបានប្រព្រឹត្ត sins of omission បាបទាំងប្រមាណគូហ្នឹងព្រះគ្រីស្ទបង់ថ្លៃជុះទាំងអស់ព្រះគ្រីស្ទបង្ហូរលោហិតមកគ្រប់កណ្ដក់មកគ្រប់បាំងមកបិទបាំងទាំងអស់សេចក្តីសន្យាមួយទៀតនោះគឺព្រះម្ចាស់នឹងមិននឹកចាំបាបរបស់ពួកយើងទៀតជាដាច់ខាត The Lord will remember our sins no more ហេព្រើរចំពោះ8ខ12នឹងដែលព្រោះយើងនឹងប្រោសប្រណីដល់សេចក្តីទុច្ចរិតរបស់ពួកគេសូមស្ដាប់ខ្ញុំសង្កត់ន័យហើយយើងនឹងមិននឹកចាំបាបរបស់ពួកគេទៀតជាដាច់ខាតមិននឹកចាំមានន័យថាមិនសើរើមិននឹកចាំមានន័យថាមិនកោះកកាយរ៉ូមចំពុក4ខ8បញ្យល់ថែមទៅលើហេព្រើរ8:12មានពរហើយអ្នកណាដែលព្រះអង្គម្ចាស់មិនរាប់ជាមានបាបពីមុនមកដាវីតខុស1ព្រះអង្គរាប់1មានបាបលើកទី2ព្រះអង្គរាប់2មានបាបខុស3ព្រះអង្គរាប់3 4 5 6រាប់បាបរហូតដែលឥឡូវនេះចង់យើងខុសយ៉ាងណាព្រះគ្រីស្ទបានទទួលបាបជួយហើយព្រះអង្គអត់រាប់យើងទៅជាមនុស្សមានបាបទេព្រះអង្គរាប់យើងជាមនុស្សសុចរិតរួមជាមួយព្រះគ្រីស្ទបងប្អូនជាទីស្រឡាញ់នៅក្នុងសម្ព័ន្ធមេត្រីថ្មីព្រះអង្គម្ចាស់មិននឹកនាមិននឹកចាំពីបាបរបស់យើងទៀតឡើយនេះជាដំណឹងល្អសម្រាប់បងប្អូនសូមឲ្យចាំចំណុចត្រង់នេះថាមិនថាបងប្អូនផ្លត់ដូរម្ដងទៀត2ដងទៀត3ដងទៀតប្រមាណដងទៀតក៏ដោយឲ្យតែបងប្អូននៅតែមានជំនឿថាព្រះគ្រីស្ទបានសោយទីបង្គត់នៅលើជ័យឆ្កាងដើម្បីដកបាបចេញពីបងប្អូនព្រះគ្រីស្ទត្រូវគេបញ្ចុះក្នុងភ្នូដើម្បីកប់ជីវិតចាស់បងប្អូនក្នុងសេចក្តីសក្ដិរបស់ព្រះអង្គជាមួយព្រះអង្គហើយព្រះគ្រីស្ទមានបញ្ចឹងរស់ឡើងវិញនៅថ្ងៃទី3ដើម្បីបងប្អូនបានសុចរិតមានជីវិតថ្មីមានកំណើតថ្មីរួមរស់ជាមួយព្រះអង្គបង្កើតផលជាមួយព្រះអង្គហើយយើងបម្រើព្រះអង្គដោយរបៀបថ្មីឲ្យតែបងប្អូនមានជំនឿនេះមានចំហនេះទោះបីយើងអាចផ្លាត់មានបាបម្ដង2ដង3ដងប្រមាណដងទៀតក៏ដោយព្រះអម្ចាស់មិននឹកមានពីបាបយើងទៀតឡើយ God will remember our sins no more មានន័យថាព្រះអង្គមិនគិតគូរពីបាបយើងទៀតឡើយ He will condemn no more ព្រះអង្គមិនចុះបញ្ជីបាបយើងទៀតឡើយ He will take them into our accounts no more ព្រះអង្គមិនរំលឹកពីបាបយើងទៀតឡើយ He will recall them no more ព្រះអង្គមិនសើរើពីបាបយើងទៀតឡើយ He will call them back no more ហើយព្រះអង្គមិនកោះកកាយបាបយើងទៀតឡើយ and He will retrieve them no more ព្រះគ្រីស្ទបានបើកផ្លូវថ្មីដ៏រស់មួយសម្រាប់យើង Christ opened for us the new and living way ហេព្រើរចំពុក10ខ19ដល់ខ22ខ19ដោយហេតុនេះបងប្អូនអើយយើងមានភាពក្លាហាននឹងចូលទៅក្នុងទីវិសុទ្ធបំផុតដោយសារតែព្រះលិខិតរបស់ព្រះយេស៊ូវដោយសារលិខិតព្រះយេស៊ូវដែលហូរនៅណាហូរនៅលើឈើឆ្កាងហើយលោកយ៉ូហានបានកត់ត្រាថាម៉េចដោយសារលោកបានឈរនៅក្បែរឈើឆ្កាងនោះលោកកត់ត្រានៅក្នុងយ៉ូហាន19ខ34ថាប៉ុន្តែម្នាក់ក្នុងពួកទាហានបានចាក់ចំហៀងព្រះកាយរបស់ព្រះអង្គនឹងរំពេចនោះឈាមនិងទឹកក៏ហូរចេញមកអ្នកវិទ្យាសាស្ត្របានបំភ្លឺបញ្ជាក់ឲ្យយើងមនុស្សមានរបួសដោយសារអីក៏ដោយហូរឈាមហើយបើកាលណាហូរមកទាំងទឹកបានន័យថាឈាមហូរខ្សោះអស់ទើបទឹកហូរមកជាមួយឈាមមនុស្សម្នាក់អាចមានពី3លីត្រកន្លះទៅ3លីត្រ7ណាអ្នកសុខភាពល្អអាចជាង3លីត្រកន្លះតែអ្នកទូទៅគឺមាន3លីត្រកន្លះឈាមទាំងអស់ហូរមកអស់ទើបទឹកហូរមកជាមួយអញ្ចឹងឈាមព្រះយេស៊ូវហូរមកទាំងអស់ទើបទឹកហូរមកជាមួយលោកយ៉ូហានកត់អាហ្នឹងខ20ព្រះអង្គបានបើកផ្លូវថ្មីដ៏រស់មួយសម្រាប់យើង God open for us the new and living way តាមរយៈវាំងននលហែកពីលើចុះក្រោមព្រះជាអ្នកហែកព្រះជាអ្នកពុលដើមព្រះជាអ្នកបើកផ្លូវឲ្យយើងវាំងនននោះជាតំណាងជានិមិត្តរូបនៃព្រះកាយរបស់ព្រះអង្គខ21ដោយយើងមានបូជាចារដ៏ធំម្ដងគ្រប់គ្រងលើដំណាក់របស់ព្រះខ22ហើយដោយចិត្តរបស់យើងត្រូវបានប្រោះសម្អាតដោយឈាមដោយសារឈាមព្រះយេស៊ូវប្រោះដួងចិត្តយើងត្បូងដកបាបចេញពីយើងឥឡូវនេះប្រោះសម្អាតដួងចិត្តយើងបាទ
ពីសតិសម្បជញ្ញៈសៅហ្មងបាទការធ្វើបាបជារឿងមួយការស្គាល់កំហុសជារឿងល្អការមិនស្គាល់កំហុសជារឿងអាក្រក់ការស្គាល់កំហុសបំពេញទៀតធ្វើឲ្យយើងទៅជាមនុស្សដែលញៀននឹងអំពើបាបនេះឯងគេហៅថាសតិសម្បជញ្ញៈសៅហ្មងព្រមទាំងរូបកាយដែលត្រូវបានលាងដោយទឹកបរិសុទ្ធអញ្ចឹងឈាមសម្អាតមនសិការសម្អាតសតិសម្បជញ្ញៈហើយរូបកាយលាងសម្អាតដោយទឹកដ៏បរិសុទ្ធដោយសារព្រះបន្ទូលមិនឲ្យរូបកាយយើងដើរតាមកំណត់សាច់ឈាមដើរតាមកំណត់លោកីទៅធ្វើការអាក្រក់ណាព្រោះរូបកាយវាជាអ្នកបម្រើអាចបម្រើព្រះវិញ្ញាណអាចបម្រើសាច់ឈាមអាចបម្រើលោកីដូច្នេះជួយឲ្យយើងចូលទៅចិត្តដោយចិត្តពិតត្រង់ with true heart ដោយចិត្តស្មោះត្រង់ដោយចិត្តពិតត្រង់និងដោយជំនឿដែលជឿអបចិត្ត with full assurance of faith ជំនឿដែលមានការធានារ៉ាប់រងពេញទីថាយើងពិតជាបានសង្គ្រោះមែនបងប្អូនជាទីស្រឡាញ់តើបងប្អូនឆ្លើយតបដោយរបៀបណាចំពោះការអធិដ្ឋានទាំង3របស់ព្រះយេស៊ូវនៅលើឈើឆ្កាងខ្ញុំអធិដ្ឋានសូមឲ្យព្រះវិញ្ញាណជួយបងប្អូនឲ្យបងប្អូនឆ្លើយតបក្នុងអរិយាប័ត្រដែលត្រឹមត្រូវដែលចេញពីចិត្តពិតត្រង់សូមព្រះវិញ្ញាណជួយបងប្អូនឲ្យកែប្រែទម្លាប់អាក្រក់ខ្លះសូមព្រះវិញ្ញាណបង្រៀនបងប្អូនឲ្យដើរចេញពីជំនឿខ្លះដែលនាំឲ្យយើងសន្មត់ដោយបឋិបឋានដើម្បីបង្កគ្រោះថ្នាក់នាំឲ្យយើងបកស្រាយព្រះបន្ទូលរបស់ព្រះអង្គឆ្គាំឆ្គងមិនដោះគេឲ្យមានសេរីភាពមិនដោះខ្លួនឯងមានសេរីភាពបែរជាចង់ខ្លួនឯងដោយចំណងដែលតឹងដែលរឹតយើងដែលរួបរឹតយើងឲ្យជាប់នៅក្នុងចំណងនៃទេសភាពធ្វើឲ្យការអធិដ្ឋានមិនបានទទួលពពកមិនបានទទួលអំណរមិនបានទទួលការឆ្លើយតបបែរទៅជាបន្ទុកធ្ងន់ឡើងបាត់អំណរទៅជាទទួលការថ្កោលទោសការកាត់ទោសការចំអកឡកលើយសូមឲ្យព្រះរាជសារថ្ងៃនេះដោះបងប្អូនឲ្យរួចឲ្យបងប្អូនមិនគ្រាន់តែជឿលើពលិកម្មដែលព្រះគ្រីស្ទបងថ្លៃបាបយើងនៅលើឆ្កាងឲ្យជឿថាការអធិដ្ឋានរបស់ព្រះយេស៊ូវនៅលើឆ្កាងនេះព្រះបិតាទ្រង់ប្រសន្តាប់ព្រះបិតាឆ្លើយតបហើយព្រះបិតាចាត់ពួកទេវតារបស់ព្រះអង្គមកគ្រប់គ្រងឲ្យការឋានរបស់ព្រះយេស៊ូវបានសម្រេចចំពោះទាំងខ្ញុំទាំងបងប្អូននិងចំពោះអ្នកជឿទាំងអស់ដើម្បីឲ្យបងប្អូនអាចនឹងចូលមករកព្រះអង្គថ្វាយបង្គំព្រះអង្គអធិដ្ឋានទៅកាន់ព្រះអង្គតាមបែបសម្ព័ន្ធមេត្រីថ្មីដែលប៉ាកែដែលមានប្រសិទ្ធភាពដែលមានអំណរដែលមានឥទ្ធិពលលើសពីមុនសូមឲ្យបងប្អូនបានប្រកបដោយព្រះគុណនិងសេរីសុខសាន្តបើលោកអ្នកយល់ថាលោកអ្នកបានទទួលព្រះពរពីសេចក្តីបង្រៀនរបស់លោកគ្រូមុំបានណាបាក្នុងពន្ធកិច្ចរបស់សមាគមក្របពូជនៃជីវិតហៅកាត់ថាសូឡាហើយយល់ថាព្រះជាម្ចាស់កំពុងប៉ះពាល់ដួងចិត្តរបស់លោកអ្នកឲ្យចូលរួមចំណែកចែករំលែកព្រះពរនេះដល់ជនជាតិខ្មែរជាច្រើនទៀតនៅលើពិភពលោកតាមរយៈដង្វាយដ៏សប្បុរសរបស់លោកអ្នកអាចផ្ញើដង្វាយផ្ទាល់ខ្លួនមកគ្រប់គ្រងដល់ពន្ធកិច្ចបង្រៀននិងផ្សព្វផ្សាយព្រះបន្ទូលនៃព្រះគុណតាមលេខគណនីធនាគារ ABA 001 624 873តាមលេខគណនីវិញជាដុល្លារ037 747 92លេខគណនីវិញជាលុយខ្មែរ037 747 93ឬតាមលេខទូរស័ព្ទខាងក្រោម017 900 510 010 800 938 012 877 425សូមអញ្ជើញពិសោធន៍នៅអំណរនិងរង្វាន់នៃការចែករំលែកព្រះពរបែបនេះជាមួយនឹងយើងខ្ញុំ